ទេសខ្មែរយើងមានសាសនាប្រចាំជាតិសូមកុំឲ្យឃ្លាតមិនគ្មានរក្សាគ្រប់បីសាសនាព្រះពុទ្ធបរិសុទ្ធនៅក្នុងលោកិយយើងកូនខ្មែរទាំងប្រស្រីគប្បីកុំឲ្យមានឆ្កោធ្វើល្អបានល្អបបពុតណាស់ណាខ្លាញ់ធ្វើនឹងឲ្យក្តីយើងមិនជួបរឿងសើមកបើចង់បានល្អសូមកុំធ្វើរឿងខុសគំជីវិតមានបានសុខកន្លងព្រមចិត្តផងតែផ្លូវល្អនៅក្នុងលោកីគ្មានអ្វីអាចនៅគង់បានជាតិសាងគ្រប់ប្រការមិនថាអ្នកមានឬក្រពេលចាំលោកទៅគួរទុកនៅគេឈ្មោះដល់អទ្រព្យសម្បត្តិមានច្រើនក៏ក៏មិនអាចយកទៅបានឡើយសូមអស់ញោមញាតិជួយរក្សាជាតិសាសន៍សមាកូនខ្មែរខែមរាមេត្តាគុំនៅកូនតាវត្តអារាមបុរាណលោកសាងទុកហើយធ្វើបុណ្យគុំនៅប្រងើយជីវិតដល់ត្រៃសុខសាប្រាណមិនថាអ្នកមានឬក្រពេលចាំលោកតាយកពីបដាយគប់ទាំងពុកបដាយនេះតាំងពីនោះដើម្បីឲ្យកូនទាំងអស់សូមធ្វើនៅការអនុក្រោបបានមុតទឹកលៀងនគរកាយដែលប្រឡាក់ទៅដោយលៀងមកដែលបានបន្ទោសបង់ទៅលើបាបដៃលើរូបរាងកាយរបស់អ្នកទាំង5តែដូចនេះកូនទាំងអស់ថ្វាយបង្គំ3ដងទាំងអស់គ្នាតាមនឹងលោកពេលដែលកូនចម្រាស់នឹងព្រះបានដូចជាអោយកូនទៅជាចោះទៅដណ្ដងប្រឡាក់ហុកហើយឡើងមកមុតទឹកចម្រាស់នៅកកាយនឹងស្អាតយ៉ាងណាសូមខ្ញុំមានសម្ភារបំប្រាជាមកផ្លៅចិត្តថ្មីមកវិញទឹកលៀងបានហើយសូមកូនកូនទាំងអស់ឡើងមកដែលបន្តបន្តជាបន្តមកឡើងមកកាន់តែងឡើងដល់5រូបនោះសូមបានទីសុខទីកាយរបស់អ្នកទាំងអស់សូមប្រសើរប្រពរមន្តុំនៅប្រធានយុទ្ធជួងដល់អ្នកតា5ជុំអរិទ្ធិនិមិត្តឡើងឡើងណោះនេះឯកូនឡើងមកឡើងមកខ្ញុំតោមកឡើងមកឡើងណាមើលថែចោះទងធីណាមើលថែចោះទងធីនៈមោតសៈភគវៈតោអរហតោសម្មាសម្ពុទ្ធសៈនៈមោតសៈភគវៈតោ
ลังเกไสเสปัตตะวิปคะเรอภิเสกะสัพพุทธานังนาคาปะโตภะโมตะติโสนาคาตังสมังคะลังสุปปิยตังสหติตังสกนาสมะหาตาจะโสยะจะธรรมะจะริสปะจะเกนังกายะกรรมังวิยะจะกรรมังปะจะเกนังปะจะยะปัจจิโนจันตารุธัมมิยวัฏฐันเตอายุวันโนสุขังภาลังกมรอวานประสูติเจนให้กเมียนอาทิเทพนาบังเกิดเจือเป็นเมรายอุปุกนั้นบังเกิดเจือกันแล้วกมวยกัดลึงเยียนจึงปูนกัดไปยกตัวกันเลยถ้าจำยังยังจับจับก็สะเด็ดพอจีนะคุณที่ติดนะไปหัวไม่ไปยปาเนี่ยเลิกกันอันจึงเอ่ยยกตัวถ้าเอาโป๊ะเร็วปาก็ยังเรียกกับร้านแล้วไงมันก็ต้องตัวไปยกคุมมันนะตัวกันจินตนาการกับน้องเลยยังจับจำไปยกกัน
ចាំមិសង្ឃសារណង
តៃឆាមេរុតយំពេពុតានសារណំកចាមេសុមេតាមេសមជាចារាវេរមណីសកាបត្យាសមាធិយាមេតាមេសមេថាចារាវេរមណីចបមាតាថានាវេរមណីសិក្ខាបត្យាសមាធិយាមេឥមានិបញ្ញសកាបត្យានិសាទុកង្កតវាអបមាតាអមមផន្តេសិលេណសុគតិយន្តេសិលេណភោគសម្បត្តិយសិលេណនិពតិយន្តេតាសមាសិលាវិសោធយេសាធុសាធុសាធុភិសមលោកគេទាំង5រូបបែប្រផាក្រុកចៅលោកគូនព្រមទាំងគាត់មួយព្រមទាំងញាតិហើយរបស់ជាខ្ញុំដែរប៉ុន្តែម្ដាយនីទាំងអស់ប្រទេសអរគុណគួយត្រូវជាម្ដាយធំមួយចំនួនអាដាលោកយាយញាមយ៉ាងនេះក៏ត្រូវជាម្ដាយអាណាព្យាបាលបតលនៃគួនតាពីអង្គីខាងមុខនោះដើម្បីហៅថាការដែលតំណាងតាំងជំនួសឲ្យម្ដាយបង្កើតឧបុកបង្កើតនៅពេលដែលប្រសូតកូនចេញហើយក៏បានមិនបានលោកឃើញកូននៅមិនបានឃើញកូនប្រទេសទីនោះបានឃើញកូនមិនដឹងទៅសบายចិត្តរបៀបណាម៉ែអូសบายចិត្តបំផិតនៅពេលដែលកូនប្រព្រឹត្តល្អម៉ែអូទុកចិត្តបំផិតនៅពេលដែលកូនប្រព្រឹត្តនៅអំពើអាក្រក់ពីនេះហើយយាយតាគឺស្រាប់តាទឹកភ្នែកសមត្ថយើងអាចឆ្លងរួចទឹកភ្នែកម្ដាយស្រក់ដល់ដីហើយមិនអាចចម្លងផិតមិនអាចចម្លងផិតតែតែទឹកសមត្ថគេអាចឆ្លងទៅរកត្រីមកខាងបានទឹកភ្នែកម្ដាយឆ្លងមិនផិតតែដូចនេះពិតមែនតែម្ដាយជាអាណាព្យាបាលមែនដូចជាកាលប្រអងប្រសូតទឹក7ថ្ងៃប្រអងប៉ះម្ដាយប្រអងប៉ះនេះទៀងហើយនៅតែមានប្រជាប្រតិយ៍កូនប្រុសសម្បត្តិគេអុយទៀតមិនតែកូននេះតាមពុតដល់ចៅទៀតមកស្លែងដល់ចៅទៅទៀតហើយដល់លោកយាយធំទាំង4នឹងគាត់ក៏ជាម្ដាយធំគ្រប់ប្រដាប់ទៅលើការប្រព្រឹត្តបន្តដែរនៅពេលដែលកូនមិនថាខ្ញុំថាកូនមិនថាកូនក៏ដូចខ្ញុំយ៉ាងដែរព្រោះខ្ញុំតំណាងនោះបើខ្ញុំនិយាយមិនប្រហែលជាអ្នកទាំងអស់នោះដូចជាខ្ញុំទាំងអញ្ចឹងហើយបើអ្នកទាំងអស់នោះគិតខុសពីខ្ញុំនោះអានោះខ្ញុំមិនដឹងដែរបើថាគិតប្រុសវិញនោះមានប្រើឫស្ពាទៅលើអ្នកមិនសំរម្យដូចជាលោកយាយលោកតាផ្លឹកឃើញថាអានេះធ្វើដំណើរដូចជាឈ្មោះឆ្មៃវិញឫស្ពាមិនសំរម្យហើយទៅជិះឲ្យកូនៗទាំងអស់នោះសូមធ្វើលោកាយកម្មនេះចាំនឹងស្រាប់ហើយថាមានពាក្យខ្លះទៅកូននឹងឆ្លើយទៅកាន់អ្នកមានគុណមិនក៏បីផងប៉ុន្តែកូននឹងថាល្អទៅវិញថាល្អទៅវិញថាអញនឹងឆ្លើយទៅដែលកូនប្រព្រឹត្តកន្លងល្មើសនឹងការទូលមានព្រះបដោចំពោះអស់លោកដើម្បីហៅថាដឹកនាំឲ្យកូនដល់ផ្លូវលោកគ្រប់អស់ឲ្យកូនប្រព្រឹត្តក្នុងអង្គផលតែកូនមិនយកចិត្តទុកដាក់បែជាប្រងើយកន្តើយបែជាធ្វើមិនដឹងបែជាធ្វើមិនលឺតែបែជាធ្វើតិចមិនឃើញមិនយកចិត្តមិនចាប់អារម្មណ៍នៅការដងលទូលមានព្រះប្រដៅដើម្បីដឹកនាំឲ្យកូនផ្សេងរកនៅក្នុងល្អក្នុងផ្លូវលោកនៅផ្លូវធម៌ក្នុងបច្ចុប្បន្នក្នុងការរស់នៅក្នុងសង្គមនេះឲ្យកូនគេរកតាមជាចំណាំចាំឆាប់ថាពេលនឹងវិលនឹងកូនទាំងអស់បានធ្វើលោកាយកម្មវិធីកម្មមនោកម្មចំពោះអ្នកទាំង5នេះហើយសូមឲ្យយើងទាំងអស់គ្នាកុំឲ្យចប់កម្មចប់ភាវលាទៅខាងមុខដោយជាប្របាទពុំពិសានឹងប្របាទពុអង្ថាសនមតាសង្ឃកវតអរហតសម្មាសម្ពន្ធសង្ឃកវតអរហតសម្មាសម្ពន្ធាសាឱកាសា
ាយកម្មវិជ័យកម្មមនោកម្មអោផៅសួរសួរប្រនិទានយោវត្តកត្តម្ដងជាងណាអកិសាពងបរាថាឧបមាថាមេថន្តេមយយាកតាំងបុញ្ញាំងសម្មេណាអនុមោទិតាបੰសម្មេណាកតាំងបុញ្ញាំងមៃហិតតាបੰសុសាធុអនុមោទិអមិតិទានឯទុកបរាថាឧបមាថាមេថន្តេដាក់ចុះប្រាប់ព្រះអង្គនេះអកាសៈព្រះរតិយេណកតាំងសប្បងអបរាថាខមថាមេបន្តេនុក្រាបជាងកងើផ្លូវលោកប្រាប់ហ្នឹងសុខអ្នកទាំង5ជួយប្រសិទ្ធិពរជ័យលែងនោះទូកំហុសខុសចង្អុលថ្ងៃនេះគឺបិណ្ឌតាប់ទៅកាលគុណពរអ្នកមានគុណដែលបតរិទ្ធទៅហើយក៏នៃនោះធុកទៅនឹងអ្នកមានគុណការក្រោនេះក៏សូមអើយពរអើយគីគុណកៅគុណប្រសងសេចក្ដីកើតជាតិណាយគូនចៅមានបិណ្ឌមូលគូនមូលបិណ្ឌថិនសម្បត្តិសមូចាយសមាលាក្រលំបាកត្រូនជាចាចាប់រោរាបាយអូយល្អគូព្រៀងកាយកុំគ្រៀតថ្ងៃពីប្រពុតប្រាជ្ញាកូនទឿថតគេហានខោយមូលមុតសូមចប់សិលបារិទ្ធិទឹកសោគ្រោកភីអានិសង្គូនចៅបានសាងមិនបានក្នុងរូបគីសម្បត្តិសួគាលីកំបីជ្រាកវិជ្ជាងាយទីនេះជាតោមុខមូលអពុកជួបជុំម្ដាយបងប្អូនកំគៀតងាយសម្បត្តិខាងដៃជួលកើតមានសម្បត្តិមនុស្សអើយកូនថនប្រងសូមអនុមោទនីកូនចៅសទួលសាធុសាធុសាទុញើផ្លូវពាក្យពេចនៃអូកូនត្រូវចាំបណ្ដាំពាក្យពេចពេចជាពាក្យព្រមពាក្យពីព្រេងនៃអូប្រគំប្រប៉ៃនៃពុកនឹងម៉ែអូស្មើនឹងក្របស្មើនឹងប្រាក់ខែប្រោះថាម៉ែអូជាប្រាក់អរហន្តបើកូនចង់ស្វែងរកប្រាក់អរហន្តដើម្បីបន្តអូសេរីសាតែកូនកុំភ្លេចមាតាបិតារងចាំនៅទឹកសិនសើមយ៉ាងណានោះពីនឹងហើយបានទឹកសិនសើមគឺធោដល់ល្អកំរោះរកបានកំរោះរកបានណាហេតុដូច្នេះយើងស្ដាប់ប្រធោក្ដីធ្វើកិច្ចវន្តាមេផន្តេសប្បងអបរាថាឧបមាថាមេផន្តេមយាកតាំងបុញ្ញាធុអនុមោទិយមេហេតុថ្វាយគុំបីដងទាំងអស់គ្នាតែមិននឹងរបស់ពិនខ្លួនបតលមើលឃើញកំចាំដល់ស្លាប់ទុកឲ្យអាចារ្យវេថាជារបស់ខ្លួននឹងអត់អត់ប្រសើរទេមើលមិនឃើញបានឥឡូវមើលឃើញតាបានឯសុគន្ធលឹងហើយនឹងលើកនៅវត្ថុនោះថាជូនតែជួយបច្ច័យដល់យាយតាំង4ហើយហើយទៅចាំជូននោះសម្បត្តិជាបរិលោកជាដែលជាបន្ទាននេះបើនៅឲ្យកំណត់ឈ្មោះថាពេលយប់នឹងថ្ងៃនឹងវេលានឹងពេលនឹងទៅបន្ទាប្រសាររបស់លោកយាយឧបាសិកានាមយ៉ាងធ្វើដើម្បីបំពេញនូវកុសលកំរំលែកនូវទុក្ខទុក្ខលួនជួនសម្បត្តិទាំងពីរយាយទទួលសម្បត្តិទាំងពីរកាន់ណាកាន់សម្បត្តិហ្នឹងកាន់កាន់សម្បត្តិឲ្យឲ្យប្រយ័ត្នមិនចេះហើយខ្ញុំបាទនឹងសូមតំណាងបន្តិចបន្តោះមិនឲ្យប្រយ័ត្នសូមគង់ថានឹងឲ្យប្រា
ពុទ្ធសាសនានៃព្រះសម្មាសម្ពុទ្ធយកឲ្យត្រង់ប្រាច់ប្រាប់ជាបែបសង្ខេបតម្រង់វេផតថ្វាយសង្ឃត្រូវថ្វាយប្រាមិញគឺជួនភោជនាហាមាតាបិតាពុជាតបគុណសំថ្វាយប្រសង្ឃត្រត្រង់សលបុណ្យព្រោះម្ដាយឪពុកមានគុណរកអ្វីស្មើគ្នាហៅធ្វើបន់ខ្នើតម៉ែអូស៊ីកើតកំពុងស្រីឃ្លានម៉ែអូរស់នៅកូនត្រូវធ្វើទៀនបំបត្តិក្តីឃ្លានហៅធ្វើបន់ខ្នើតហៅបន់ខែភ្លឺកុំចាំកត់ជឺបរិភោគលែងកើតជួនកាត់កាលជាហៅថាបន់ខ្នើតកាត់បរិភោគកើតបានជារណូចកុំចាំអស់ជីវិតបន់ខែរឹកដោយថ្ងៃដល់ប្រូតកូនចៅទាំងឡាយយកបាយឲ្យខ្មោចម៉ែអត់ប្រយោជន៍ខ្មោចណាចេះស៊ីអានឹងជាងណែកថាបើយើងធ្វើបន់ហ្នឹងណាបើយើងធ្វើកន្លងប្រាក់ទាំង5អង្គហ្នឹងហើយបើនឹងមិនបានទទួលឡើយតើបីយកទៅយ៉ាងណាក៏ដោយទើបជាចាក់ចោលបើយើងធ្វើអញ្ចឹងហើយក៏មិនផុតថាបានអញ្ចឹងតើបីតែមួយរៀងក៏យើងបានផលរាប់មិនអស់តែដូចនេះកុសលដែលយើងធ្វើនឹងធ្វើ5ហ្នឹងហើយការចំនួន5នឹងធ្វើថាមិននឹងធ្វើអ្វីដល់ព្រះអង្គត្រូវធ្វើបូជាអញ្ចឹងណាតែដូចនេះបូជាទៅទៀតទៅដល់មីងហើយសូមដើម្បីឲ្យថាម្ដាយនេះសូមដើម្បីបំពេញនៅទៀននេះក៏តាមចិត្តបំណងរបស់ព្រះមីងទៅចោះហើយសូមគួនគួនតងអនទទួលនៅការសាទរអំពីម្ដាយមីងដែលបានទទួលនៅវត្តអំពីពុះនេះសូមព្រះសិទ្ធិពរជ័យសិរីសួស្តីដល់ពុះនេះសូមបានគុណតែសេចក្តីសុខសេចក្តីចម្រើនមូលជុំបងប្អូនកូនចៅញាតិផងមូលមិត្តក្រុមតែផ្នែកតតែបែកប្រាស់ប្រាប់ចាក់គ្នាគ្នាចាប់តាំងពីពេលនោះទៅសូមឲ្យពុះទាំងអស់ចេះស្រឡាញ់គ្នាចេះរក្សាគ្នារហូតចេះធ្វើចិត្តឲ្យបានដូចជាកូនកាលនោះក្មេងប្រកបគ្នាហើយលេងជួយគ្នាទៀតបាត់អស់នៅការជឿកំហឹងក៏នៅខ្លួនយ៉ាងណានោះសូមឲ្យពួកនោះបានសេចក្តីសុខសេចក្តីចម្រើនទាំងអស់ពញាទៅហោងអីផ្លៃកុំដាក់ចូលទៅហើយផ្លៃកុំបីដងទាំងអស់គ្នាទៅហ្នឹងថាមិនចាប់បាទហើយអីទីមិនចាប់អីសូមបងប្អូនយើងទទួលនៅការគួរសមហើយសូមជួនដំណឹងថាមេត្តាបេតាគ្រូបជាយាចាយន្តការតាំង7សន្តានដែលបានទម្លុះខណ្ឌទម្រាកាយលាលោកនៃតកណ្ដលោកផងមុខថ្ងៃនេះថ្ងៃមួយប្រកបទៅដោយសិរីសួស្តីជាយមង្គលបលសោកសណែននោះរឹកដល់ប្រពុកញាតិក្នុងនោះលោកអស់លោកនោះសូមអស់លោកមកយកនៅសណែនបាយសោសម្ដីសុខសេចក្តីចម្រើនដល់អស់គ្នាសូមចាក់ទឹកហ្នឹងពីណាចំមកកង្វែកាប្រសិទ្ធិការដល់យើងខ្ញុំអាចជែកធ្វើការសារពើអ្វីៗសូមមានរទ្ធិនិបតអមសទ្ធិការពិសានុការបណ្ដាលមកឯងមិនដាក់បណ្ដោប្រសិទ្ធិឯងឯងឲ្យយើងខ្ញុំម្ដងលៀបពេលបូជាទឹកប្រាក់ធរណីទឹកអញ្ជើញទេប្រាក់ព្រមរកនារីប្រកបញាមញាមបងហិបធរណីនៅមន្ទិលទីទីក្រមនេះណាគួរគុំគុំពីចម្រិនយកគេសັບសັບនៅកាលបាត់តាពីរូបបងលៀបពីនឹងសែនក្រុមតាមកូនចៅបានធ្វើលោកបិណ្ឌចម្រើនប្រចិនអោយលោកគេតាប្រាំរួមព្រមតាមបិណ្ឌទៀនប្រសាសនេះតែតែរៀបនោះស្បាយស្ពកតែនេះរឿងនឹងដល់អស់លោកហើយអស់លោកតែទៅទទួលលើស្ពកតែនេះតែតែបើជាអោយណាក់ដល់អស់នោះធ្វើបានកាត់យកកាត់គេកាត់លើទីមួយយើងខ្ញុំបានប្រតិដល់ជាតាបេតាលើទីទីគាត់ទៅដល់ចាត្រៃតោក្រុងបរិយឥឡូវយើងខ្ញុំរួមនឹងលើកទី3រួមទីមួយម្ដងបានសាប់គ្រប់ជុំចាប់លើកទី2ក៏ម្ដងបានពេញលេងជាងលើកទី3ចូលមកពួកញាតិក្រុងញាតិមេតាបេតាគ្រូបជាយាចារ្យឯកក្រុងបរិយអស់នៅជ័យសិរីសុស្ដីដល់គុណអាចារ្យព្រមទាំងអ្នកការបំពេញលោកសោនជួបតែសេចក្ដីសុខសេចក្ដីចម្រើនការនៅព្រះធម៌ទាំងឡាយគាត់ហើយការពងរងនៅបាយសពកជាការរលឹកនឹកទៅដល់ម្ចាស់ទឹកម្ចាស់ដីញាតិការទាំង7សណ្ដានជាងសូមលោកដលែកនោះសំណែនកែននោះសំណល់ក
គេក៏សំណល់ជូនទៅដល់អ្នកលោកខែអ្នកលោកថែរក្សាភូមិរបស់យើងយើងមិនអាចមើលឃើញគេបានហើយសូមឲ្យគេសេពសោយហើយសូមឲ្យគេជួយថែរក្សាយើងឲ្យបានសេចក្តីសុខសេចក្តីតាមតែទៅខាងណាយើងយើងស្អាតណាស់មកយ៉ាងនោះយើងស្អាតអឺមកទឹកសោនោះអឺដាក់ដល់ហើយយាយអូយក្នុងឱកាសនេះ
ណាសុំប្រគល់គុំបរិយត្តគុណតាទីវត្តសូមមានវត្តសាលាវត្តអស់យើងប្រំតាំងលោកមួយដែលក្នុងវត្តរតនសាគរព្រមក៏បានមិនមកចូលរួមប្រត្រៃដោយសេចក្តីគ្រប់ទិសគ្រប់ករណីហើយខ្ញុំបារណានព្រមទាំងជាតាមកិច្ចការយវកញ្ញាទាំងអស់ទៅបាទសញ្ញាជាប្រវត្តិមាននៃវត្តមាននៅក្នុងព្រះឋាននេះដោយសេចក្តីគ្រប់ទិសគ្រប់ករណីហើយក្នុងកិច្ចការខ្ញុំបាទទទួលនីតិដំណាងតាមទំនាស់ឲ្យអស់មានពីផ្សេងសិនតែត្រូវទទួលនីតិធ្វើនៅបានជាប្រចាំនៅបានជាប្រវត្តិនៅក្នុងព្រះឋាននេះមានកម្មវិធីតែខ្ញុំបានធ្វើនឹងថាលោកតាបានគោះតែនឹងយករស់ក្នុងកម្មវិធីក្នុងប្រទេសរៀនត្រេនេះក៏សូមជូនដំណឹងឲ្យលោកគេលោកតាបានជៀសថាបន្តនេះយើងខ្ញុំធ្វើផ្នែកបន្តិចប្រោះកាលដើមនោះមានធ្វើជាវិធីបោះសម្បុករៀបចំជាប្រចាំប្រចាំនេះធ្វើជាវិធីបោះសម្បុកប៉ុន្តែយើងខ្ញុំមិនបានធ្វើជាវិធីបោះសម្បុកតែយតាត្រង់តែធ្វើជាវិធីមុតទឹកខាងក្រៅដូចជាទីសេនាសនៈកំពុងនិមន្តប្រសងពីព្រះអង្គមកពីកំពុងមកនេះគឺថាគាត់ទៅមកកំពុងបន្តិចទៅលើបើលើលោកទេវតាដែលមានវិកាសរៀនជាងលោកជាដែលចូលម្ដាយបាត់អស់ស្ដាយលោកទេវតាជាបានម្ដាយអាភិបាលមួយហើយក៏រៀបចំធ្វើជាមិនចម្រិនប្រចាំនេះឡើងដើម្បីឲ្យថាជាការទំគុំទំកើងលើកដំកើងលោកកិត្តិយសឬលើកដំកើងលោកពុទ្ធពុកកកតូលហើយក៏បានធ្វើជាវិធីកាយកម្មធ្វើកាយកម្មហើយក៏ធ្វើជាវិធីជូនវត្ថុជូនវត្ថុហើយនឹងធ្វើជាសម្កិច្ចសមាធិនិច្ចសិលហើយសូមពរអំពីអ្នកទាំង5នេះហើយចម្រើនលោកអាយុអ្នកទាំង5នេះគឺថ្ងៃរសៀលក៏បានចាប់18ប៉ុន្តែរាត្រីនេះមិនមានពេលវេលាយូរទេមិនមានពេលវេលាយូរទេប្រហែលពេលវេលាខ្លីប្រហែលលោកគេរកតាគេស្រាប់ថាបើមិនប្រតិវិសេសយើងខ្ញុំមានធ្វើជាវិធីគោរពតុកជ័យប៉ុន្តែដល់បើនឹងមិនមានធ្វើជាវិធីគោរពតុកគេទេត្រង់តែធ្វើកិច្ចកម្មសិកាប្រាថ្នាត្រៃហើយសសម្ដែងពុព្ភហេតុបាននិងសម្ដែងនៅសមរសកថាភយកថាហើយសមាទានិច្ចសិលនិមន្តប្រសងចម្រើនប្របរិទ្ធសង្ខេបនិងនិមន្តធម្មអតិថិព្រះអង្គកងលើកែធម្មទេសនាដើម្បីសម្ដែងនៅពុជ្ឆាវិសិទ្ធិនីបិណ្ឌអំពីបិណ្ឌចម្រើនប្រចិននិងបិណ្ឌទៀតប្រវសាចិត្តដូចនេះខ្ញុំតម្រូវទៅលើក្រុមព្រះសាទីពឹងជាបាទជាតំណាងក្រុមក្នុងនោះមានញោមខ្ញុំបាទជាប្រធានដែរការចម្រើនប្រចិន6រូបបានតែមួយរូបទៅជំនាញទៅពេលថ្ងៃរសៀលបាន5រូបប៉ុន្តែដល់ល្ងាចនេះបាន4រូបកងលើអង្គលើសនៈកំពុងជាលោកទេវតានឹងបន្តិចសូមលោកទេវតាអនុគ្រោះផងតែដូចនេះកម្មវិធីដែលយើងខ្ញុំនឹងត្រង់ឡើងតំណាងតាមជំនុំក្នុងរយៈពេលនេះព្រមតែមានពីយន្តការនៅថ្ងៃពុទ្ធ12កើតខែអាសាឍឆ្នាំរកានៅប្រសាទពុទ្ធសករាជ2561ត្រង់នៅថ្ងៃទី5ខែកក្កដាឆ្នាំ2017នេះកម្មវិធីមានតែពីយន្តការនាយកាទី1គឺជប់ជុំលោកកិលតាបរិភិកនមស្ការព្រះរតនត្រៃនាយកាទី2គឺសម្ដែងពុព្ភហេតុបញ្ញហើយក្នុងពុព្ភហេតុបញ្ញនោះគេមាន1សុន្ទរកថាតំណាងឲ្យក្រុមព្រះសាននិងរៀបរាប់អំពីបរិខានលោកពេលដែលអង្គធម្មកិត្តកងលើក្រែធម្មយសនាហើយដល់3គឺសម្ដែងនូវប្រធោទេសនា4គឺឲ្យទៀងពុព្ភៀបផលបញ្ចកកម្មវិធីគឺថារៀបទេគឺថាយូរឬក៏ឆាប់ស្រ័យទៅលើព្រះអង្គធម្មកិត្តពីព្រះអង្គឯណោះហើយដូចនេះខ្ញុំបាទកុំអោយពៀលលៀងកាន់ទៅយឺតយ៉ាវបើថាលោកគ្រូមានថាយប់នឹងមានតែ3បើតាមខ្ញុំបាទសម្លឹងថាមានដល់លោកតាចាទៀតហើយដូចនេះបើតាមមិនលើទៅម្ចាស់តាមីបន្តនឹង
អាយីពេញឬក៏អញ្ជើញយ៉ាងណាមកខ្ញុំបាទជាអ្នកបំណាតាមចំនួនមិនបានដឹងទេប៉ុន្តែខ្ញុំបាទតោះឃើញថាលោកជីលោកតាបានជ្រាបឲ្យថាភូមិត្បូងញាយើងតំណាងកាន់ចំនួនលើកទៅតាមបតាសាបតវតាអរហតាសម្មាសម្ពុទ្ធាសម្មោតាសម្មាកាលាតាអរហតាសម្មាសម្ពុទ្ធាសម្មាមោតាសម្បកាវាបាទសូមគោរពសូមជេរបាទរតនៈតយៈសខ្ញុំប្រកាសអរណាសូមនមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃប្រតិរដ្ឋដោយសេចក្តីគោរពព្រោះចំពោះនៅប្រជាយលៈនៃមេដាបេដាពីដូនតាយន្តការទាំងប្រពិសណ្ដាដែលបានចិត្តបែកកាយកម្លាំងខាងពីលោកនេះទៅលោកកម្មុខនេះបាទសូមប្របញ្ជីទៅមានលោកទៅនោះដោយសេចក្តីគោរពសូមអរលោកហថាតាំងពីព្រះទាំងកប
្រជពអស់យេតាញាតញោមប្រុសស្រីទាំងអស់សពជាចាដែលបានជាចិត្តទុកទឹកខាងយកណាស់គាត់បន់ដូច្នេះបន់ឆ្នាំនេះយេតាញាតញោមជាផ្លែតាភូមិយើងគាត់បន់ក្រណាស់ណាណាគាត់ឡងបាន10ឆ្នាំគាត់បានធ្វើបន់ទៀតបន់ជាងទេគាត់ថាអាយុតារបស់គាត់បានរស់បានយូរខ្ញុំណាបាទសកម្មភាពរបស់កិត្តបានធ្វើបន្តទៀតគឺបន្តជាភាសាណោះយតាជួយណាណាទៅជាបដាចោះក្នុងលើណា2017បើយើងគិតឆ្នាំនេះ2017បន្តកន្លងបាន10ឆ្នាំ10ឆ្នាំកិត្តបានតស្អាងបន្តម្ដងទៀតណាយាយណាហើយបើជិះទៅគឺថាសូមឲ្យយាយបានអាសាមក30ឆ្នាំទៅយាយណាបើមិនតស្អាងបន្តទៅលើកយកទៅប្រកាន់នៃការថោមកបរិយាយកណ្ដោឱកាសពេលនេះធ្វើចិត្តដូចសង្ខេបបែបផ្លេតែនិយាយថាមិននិយាយវែងទេតិចតិចតិចណានិយាយផ្លេមិនវែងទេខ្ញុំណាអើបោះពុតប្រធារាធរៈប្រប្រងចិត្តទីគោរពបោះពុតនិងបន់ជាវសាកណ្ដោឱកាសពេលនេះខ្ញុំបានចង់និយាយធៀបថាប្រយោជន៍ណានិយាយថាប្រយោជន៍ណាប្រយោជន៍ហើយដូចនេះសូមបញ្ជាក់ខាងដើមថាបន់ចម្រើនប្រជញ្ញតែគ្នាមកថាប្រយោជន៍ប្រយោជន៍ពាក្យថាប្រយោជន៍នេះវត្ថុអ្វីដែលឥតខ្លឹមសារណាទៀតញោមចំណាយឲ្យមានខ្លឹមសារណាវត្ថុអ្វីឥតមានន័យទៀតញោមយល់តាចំណាយឲ្យមានន័យណាបើគាត់ថាប្រយោជន៍វត្ថុអ្វីដែលបរិភពមិនបានយើងមកចំណាយឲ្យបរិភពបានអុយថោះថាប្រយោជន៍ណាញោមណាថាប្រយោជន៍ណោះប៉ុន្តែប្រយោជន៍ក្នុងឱកាសក្នុងទីនេះតាមទស្សនីនៃព្រះពុទ្ធចំណាចដែលយើងប្រងបែងចែកជាពីរចំណែកតែញោមណាចំណែកទី1ប្រតិថាធម្មកថាប្រយោជន៍មាន4យ៉ាងហើយយើងតាមញោមណាទី1ឲ្យឈ្មោះថាអត់អត់ថាសម្បត្តិអត់ថាសម្បត្តិបណ្ដោះការព្យាយាមណាព្យាយាមក្រុមត្រែងធ្វើការងារទាំងឡាយធ្វើការទាំងយកធ្វើការទាំងថ្ងៃតែញោមណាពួកគ្នាយើងរកទ្រព្យហើយថាអត់ថាសម្បត្តិការព្យាយាមមកត្រប់ណាធ្វើមិនថាដៅមិនថាតាកដែរដើម្បីបានរបស់របរមកទៀតដើម្បីបានរបស់របរមកទៀតទីពឹងណាក្នុងរកទីពឹងដើម្បីសុខដើម្បីហៅថាបាត់ជារបស់គោ8បតាសម្បែងតម្រេះវិជាណាបច្ចុប្បន្នហ្នឹងឯងគោ8បតាសម្បែងតម្រេះវិជាតែប៉ុណ្្នឹងទេតែយើងទាំងឡាយខំប្រាថ្នាខំដកដងខំគប់គោក៏ការខំធ្វើគឺហៅថាកតញ្ញាមត្តាណញ្ញយមណាការសេពទុកមុតឬក៏កកឬក៏ការសេពទុកមនុស្សហើយយាយតាមនុស្សពីខាងក្រោមបានបាត់គឺយកមនុស្សពីខាងលើដើម្បីមកធ្វើជាមុតធ្វើជាទីមុតឲ្យស្អាតស្អាតរបស់បានហ្នឹងការសេពទី4គឺសមាជីវតាភាពជាណាតេជិនជួនតាមប្រភេទប្រភេទគឺការធ្វើល្អប្រនោល្អទុកជាយាយហ្នឹងតែសាធិរបស់កណ្ដាលថាគាត់ជុំទឹកជាមួយនឹងពូនចៅសម្រាប់កសាងជាតិបន្តតបទុកក្នុងពុទ្ធសាសនាអោយមកតបពុញនៅទីគឺសតិយានៃជឿកម្មនៃផលប៉ុណ្្នឹងជឿកម្មនៃផលសូមនិយាយពីជំនឿនេះទី1បាទទី2យ៉ាងពីហោថាសិលសម្បត្តិវិញតាໄປទូចសុខសង្ខេបហើយគួរពុំគួរក៏សូមអភ័យទូចសូមអរគុណតាមតាំងតំណាងតាំងជំនួសឲ្យប្រជាជនទៀតគ្នាដើម្បីរៀបរាប់ពីនៅភិលកថាហើយនឹងយកមកធ្វើជាថាអត្ថាធិប្បាយដើម្បីជូនដល់លោកគ្រូអាចារ្យយើងឲ្យបានជាសន្តោសនៅក្នុងព្រះថានេះគឺបាទសូមតំណាងតាំងជំនួសសូមថ្លែងអំណរអរគុណដល់លោកបងនៅពេលយ៉ាងទៀតជ្រៅ
បៃតូនមកដល់អក្សរខអក្សរខអកគឺសិន្ទរកថាប្រលមានអភយកថានិងសមរយកថាតំណាងឲ្យក្រុមគ្រួសារហើយមិញមិញនឹងប្រសាគ្រូញាំឡាយលោកប៉ាកែកប៉ុន្តែលោកថាគ្រួសារក៏បានពឹងប្រាក់អស្រាក់អស្រ័យលោកគ្រូដែរសូមលោកគ្រូគ្រប់ជាងឡើងប្រតែយកមានតែ3ណាត់ទេចាសសូមនិយាយថាអ្នកមានអរគុណអរគុណអរគុណថាសុន្ទរកថាព្រះកថាតំណាងព្រះសាស្ត្រនិងបានតំណួយពីការទីជារបស់នៃវេទិកាកម្មវិធីដល់ដែរត្រៃរត់ដោយទីគ្រប់ហើយសូមគ្រប់ពីជាញោចិត្តវិញ្ញាណមានយ៉ាងមានគុណរបស់អាចារ្យដើមទៀនប្រធានតំបន់ទាំងសងខាងដែលមានទីអារៈតកលនៅលោកឯកជាតាបានអិនស្រៈតនចាក់គោះដោយព្រៃគោរពអំពីខ្ញុំប្រកាសរំខានបាទហើយសូមថ្វាយពីគុំគុណចាស់ព្រះគុណព្រះអង្គសូត្រព្រះទេសចាវត្តមានក្នុងដើម្បីបំរឹងក៏ដូចជាបំរីអសន្នសំទៅសល់ផលបានក្នុងឱកាសនេះដោយសេចក្តីគោរពនៃសេចក្តីរដ្ឋបានអំពីខ្ញុំប្រកាសរណាទៅបាទគូនពីប្រកាសគូនមានសតិឯកក្លាបារម្ភកិច្ចកតញ្ញូកតមេត្តាចំពោះអ្នកជំនុំអរនេះយើងខ្ញុំបាទមានសេចក្តីត្រេកអរដល់ព្រៀងត្រូវដល់រពតអវ័យមកព្រៀងព្រះតាមាននេះអរគុណទាំងអស់ការកាយជាតតរបស់រហូតដល់ថ្ងៃនេះបានជួបជុំយេតាមេមកព្រៀងផ្ទឹមទៅបានអំពីសន្ធិរវេរតាមេមានអរគុណទីប្រតយពេលនេះថ្ងៃនេះមានព្រៀងជួបចំផ្លូវក៏ប្រាច់ប៉បាក់យ៉ាងណាក៏ដឹកក៏ណោតែកាត់ខំអញ្ជើញមកជួយពង្រីកពង្រឹងលោកកម្មវិធីគាត់ក៏មានអមានសេចក្តីព្រះអរដល់កំពុងប៉ុះនឹងរកវត្តឲ្យមកព្រៀបជិនពំបានរីជាសោមនសកថាអបិយកថាខ្ញុំបាទក្នុងសង្គមព្រះសាវត្តឲ្យដល់ខ្វាយតាទេមានតែលើកលោមហាបុត្រផលបន់នៃទានព្រះសាមែនព្រះសាផលបន់ចំណងប្រជញ្ញាជូនជាលោកតាមាមីកងគុំតំងវ័យចំណែកហើយនឹងសូមលើកថាថាតាជឿនរៀងតតកគួងគួងនៅគុណប៉ុនប្រាថ្នាទាំង3គឺប្រពុតប្រតោប្រសងនិទេជៈបរមីនៃទេវតាគុណប្រការគឺអាយុវណ្ណៈសកលបលានិងសម្បត្តិប្រការគឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិប្រណិធានតាមគួរបំណងរបស់ព្រះគុណាចារ្យព្រះប្រអងនៅលោកាលោកតាមានមីបងប្អូនទាំងអស់ប្រាថ្នានោះគរណាសម្រាប់សម្បត្តិណានោះគោលបានព្រោះសេចក្តីប្រាថ្នាក៏ខ້ອຍត្រៃទូជាបការៈប្រទេណហើយសូមអនុមោទនា
ពួរនិងសូមអភ័យទោសអកោគឺសមាធិរយៈសិលនិងមានប្រសងប្រដប្រដយើងសូមប្រសាជាមកពេញគេទៅតាមពីវេលាសូមលោកយេតាឯកភពប្រសងជាមន្តសំរប្រដសមាធិរយៈសិលជាមន្តសំរប្រដតាAnte vesora kanan yati sarane nasaha panjang kasamana mana katane kasilam yajama tateyam remayang pante akaSmile.
ាបានដល់ទៅការស្ដាប់ប្រធានស្រេចទៅលើប្រទេសចិត្តទឹកចិត្តរបស់បណ្ឌិតលោកតាពុជាទេតែដែលពេលដែលបញ្ចាំទៀងធៀងដើមបិណ្ឌជ័យនេះគឺថាផ្សេងទៅការពុជាស្ដាប់ប្រធាននោះគឺថាការទឹកចិត្តច្រាស់ថ្លាទឹកចិត្តច្រាស់ថ្លាព្រោះការពុជានេះព្រះអង្គលោកត្រង់សម្ដែងថាសុខសុខសាំងឡាបតេពុញ្ញាការស្ដាប់ប្រធានរមែងនោះមានបញ្ញាហើយបើយើងចាំបានបញ្ញានោះយើងខកបានហើយដូចនេះលោកយាយលោកតាដឹងហើយមើលមើលប្រាទឹកលោកបំភ្លឺពេលថ្ងៃចាំងពេញបរមីលោកបំភ្លឺពេលយប់ប្រាធល់អលើលោកបំភ្លឺពេលយប់នៅពេលថ្ងៃអត្រស្មីបំភ្លឺដល់ចិត្តដែលប្រព្រឹត្តល្អថ្ងៃមិនថាយប់ជាតាឃើញស្រាប់ផ្សាប់លោកខ្វះតែសាងខាងមិនអាចមើលឃើញប៉ុន្តែបញ្ញាចាក់ភូមិតើអាចចំណាំបានវត្ថុណាមួយអាចចាប់យកបានប្រើប្រាស់ទៅតាមការចំណាំនេះគឺបញ្ញាបាទរដ្ឋធម៌ហេតុដូចនេះព្រះសម្មាសម្ពុទ្ធព្រះអង្គលោកប្រុសសម្លេងថាយោមកបសុតិធម្មបសុតិណាក៏ខិតតថាគតប្រតិបត្តិផលតថាគតគិតដូចតថាគតក្នុងថារមាននោះរួមជាពុជាព្រះធម៌ដែលរួមជាពុជាឯណាពុជាអង្គធម្មអតិថិឯងតែពុជាអង្គធម្មអតិថិឯងតែលោកញាតិប្រាប់តែរៀបរាប់ពីមុសលតែលោកយកព្រំហេទាំងលោកាទេវបតីសំបតីអញ្ញាលីអទេវរសូមជូនលោកកាន់តែអភិទោសព្រោះថា
ពីនេះតាដើម្បីមួយបង្ហាញពីថាវិការកណ្ដាលមួយឡើយតែមុននឹងសម្ដែងក៏សូមជំរាបលោកតាមនិងបងប្អូនទូលផលខាងនៃអភិទុកត្រង់ចំណុចដែលដូចជាការខ្វះកងត្រាស់ត្រាស់ហើយយើងក៏ឱកាសរបស់លោកយាយនិងកូនចៅទាំងអស់ដែលបានបំពេញឱកាសនេះសូមប្រគល់ពរនិងចម្រើនពរนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมพุทธิยทยานุปิเวนะโสเตโวโหตุสัพพติยาอานุปิยธัมมะรากกัมจักบาลนุสิกะรังคังตานจักภัยអានុភាពសង្ឃរតបំបត្តិរោគអសោកយោគទុកចម្រៃអានុភាពប្រៃរតនិទេសថ្លៃឲ្យចប់ជួតីសពតបកាលបន្តបន្តពីបណ្ណមាសការដោយសង្ឃេមិថោតែក្នុងឱកាសនេះឃើញថាក្នុងកម្មវិធីបុណ្យលោកយាយតាមទានព្រមតាមសង្ឃគ្រួសារបានមានសទ្ធាជ្រះថ្លានិមន្តអង្គធម្មកថាតទៅពីព្រះអង្គអ៊ីចឹងក្នុងឱកាសនេះអាត្មាភាពតាំងពីព្រះអង្គនឹងធ្វើការពុទ្ធាវិសិទ្ធិនីសួរនឹងឆ្លើយនៅក្នុងកម្មវិធីដែលយើងកំពុងតែរឿងដាស់ទឿននៅសតិបញ្ញាស្មារតីនៃការបំពេញបុណ្យកុសលរបស់ញាតិញោមជាពុទ្ធបរិស័ទអ៊ីចឹងក្នុងឱកាសនេះអង្គខ្ញុំប្រកាសរណារអាត្មាភាពនឹងតាំងងារក្នុងក្នុងពេលនេះគឺអង្គខ្ញុំប្រកាសរណារអាត្មាមហាទេហើយលោកប្អូនលោកកងឯកងនៅកាន់កើតនេះគឺជាប្រាអនុទេអង្គខ្ញុំប្រកាសរណារអាត្មាភាពមានតួនាទីជាអ្នកដឹកនាំសួរចំណល់គឺសួរអត់ហើយណាត់ហើយលោកបញ្ហាកម្មដែលអង្គខ្ញុំប្រកាសរណារនឹងចោតដឹកនាំសួរហើយអង្គខ្ញុំប្រកាសរណារអាត្មាភាពក៏មិនមានសួរអ្វីក្រៅពីនិយាយតាមមាននេះបងប្អូនណាដែរដូចជាខ្ញុំប្រកាសរណារអាត្មាភាពក៏ឆ្លើយនិយាយតាមក្នុងកិច្ចកម្មវិធីដែលយើងកំពុងប្រកបអញ្ចឹងក្នុងការតាំងងាររបស់ខ្ញុំប្រកាសរណារអាត្មាភាពក៏តាំងងារមកអង្គឯងហើយមិនដឹងជាលោកប្រងទទួលឬមិនប្រងទទួលនោះអញ្ចឹងសូមលោកកុំឲ្យអនុទេអាចារ្យទាំងអស់គ្នាក្នុងពេលដែលសំដែងនៅបទទេសនាសូមអរគុណលោកតាមទេទេរបស់ព្រះកម្មថាទេដល់ចម្រើនជាការដ៏សំខាន់សម្រាប់កម្មវិធីបន្ទាននេះដែលមានធម្មតតិទៅដល់ពីអង្គហើយក៏សាននេះខ្ញុំប្រកាសថាអាភិបក៏ឃើញថាគួរតែជាជាងដែលចូលសំណួរឯណានិមួយបើមានការលន់លោកប្រកាសយ៉ាងណានោះសូមថាមហាទេជួយបំពេញឬក៏ថាជួយកាត់បន្ថយនៅសេចក្តីនោះឲ្យអង្គខ្ញុំប្រកាសរណារផងដូច្នេះហើយខ្ញុំប្រកាសរណារសូមទទួលឆ្លើយនៅសំណួរដោយសេចក្តីរីករាយនិងសូមអរគុណហើយប្រទេសនឹងសบายចិត្តទាំងអស់គ្នាហើយលោកកមួយអនុទេលោកថាលោកនៅតូចហើយលោកកជ័យសម្រាប់មានមកចောင်းតាមសមាធិនៅទូចឯលោកកលីតែបថោទេសនាតាមមានតាមបានឯលោកយាយនីមានទាំងអស់តាមមានតាមបានតាមមានតាមបានទីដាល់ទីដាល់ចាប់ចាប់ទៅណាតាមមានតាមបានហ្នឹងទីមកនិយាយទៀតហ្នឹងមក8:15នាទី
ហើយព្រំព្រៃទៅមកចំតែកន្លែងប្រចាំតាមកកកណាហើយលើកទីនោះទៅតាមលើដូចជាក្នុងកម្មវិធីរបស់គ្រួសារលោកយាយឧបាសិកានាមយ៉ានព្រមទាំងគាត់ធីតាកូនចៅរបស់គាត់ទាំងអស់បានមានសទ្ធាប្រពន្ធធ្វើដូចជាបន្ទានប្រវសាហើយក្នុងកិច្ចកម្មវិធីគាត់នឹងតាមទីត្រង់ហើយជាទីបាត់ទីនេះព្រោះថាកូនចៅរបស់គាត់នេះបានមានសទ្ធាជ្រះថ្លាផ្ដួចផ្ដើមឡើងហើយលើកលោកតេយវត្ថុទាំងអស់នោះទៅជួនកម្ពុជាដែលមានជីវិតនៅពិតៗហ្នឹងហើយក្នុងឱកាសហ្នឹងអាត្មាភាពនឹងលើកយកលោកបីគោលយន្តការដូចជាបន្ទានប្រវសាផងទាំងបន្ទកញ្ញាអាត្មាភាពនឹងលោកយាយលោកតាមានមីបាពូទាំងអស់ក៏មានសេចក្តីថ្លថាបន្ទានប្រវសាហើយបន្ទានប្រវត្តិគឺជាការនិយមធ្វើតាមទំនៀមទម្លាប់យើងអ្នកកាន់ព្រះពុទ្ធសាសនាអញ្ចឹងទានប្រវត្តិគឺយើងធ្វើតាំងពីសម័យបុរាណមកប៉ុន្តែដោយហេតុសម័យយើងពីដើមយើងតាមប្រពុទ្ធមែនប៉ុន្តែក្រោយតែមានសម្បត្តិរបស់សិកាសាស្ត្រដល់ឬមួយក៏មានទានដើមទូទោចជាតំណាងឬក៏មានទានទៀងហើយខ្លាញ់សម្រាប់ជាតំណាងចាត់ទុកដូចជាប្រតិអញ្ចឹងយកប្រការណាអាត្មាភាពមានសេចក្តីសង្ស័យខ្លោថាតើទានវស្សាដែលគេតានិយមធ្វើនេះមានចេធ្វើការបកស្រាយឲ្យពន្យល់ឲ្យគេតាមានពីបងប្អូនឲ្យបានជ្រាបក្នុងឱកាសនេះសូមអរតនាបន្តេធិរបព្វព្រះមហាទេដល់ចម្រើនអូតានប្រមោះឲ្យសាទុសប្បរសជនផងទាំងឡាយបន្តអំពីទេរដេកាដែលចេញនៅសមោទេតំបងគឺសួរអំពីប្រវត្តិដែលតាក់ទងទៅនឹងបន្ទានប្រវត្តិមិនមែនគឺជារឿងដែលចាប់តាក់ទងទៅនឹងប្រវត្តិបុរសម្នាក់ដែលក្រីក្រហើយក៏ប្រកបការងារនៅក្នុងព្រៃកាប់អស់ហើយក៏បានឃើញទៅផងថានឹងយកអាចរបស់ខ្លាខ្ញុំដើម្បីយកមកធ្វើជាទានដើម្បីថ្វាយទៅដល់ព្រះសម្មាសម្ពុទ្ធប៉ុន្តែមិនដឹងថាគួរឬមិនគួរក៏បានទូសួរទៅដល់ព្រះរោហន្តទេព្រះរោហន្តទេនោះក៏បានទទួលប្រងថាការនេះជាអំពើល្អអស់ហើយព្រោះបុរសនោះគឺថាមិនដឹងបុរសនោះក៏យកអាយផ្លាស្មងមកឆ្នៃហើយយាយធ្វើទុជាទៀនសម្រាប់ឲ្យបំភ្លឺហើយថ្វាយនៅថ្វាយប្រគេននៅទៀននោះទៅដល់ព្រះសម្មាសម្ពុទ្ធគឺសាទុសាទុអង្គក្នុងបការណាក៏បានជាទៅតាមដំណើររបស់ស្រីប៉ុន្តែចំណុចនេះគឺជារឿងដែលមាននៅក្នុងសត្រាខ្មែរគឺជាទំនៀមទម្លាប់របស់ខ្មែរយើងដែរចុះមានរឿងណាដែលចាប់ចាក់តងឬមួយក៏មានតែប៉ុណ្្នឹងសូមអនុទេបញ្ញើហើយវិញ្ញាជាបន្តទៅចាក់តងទៅនឹងដំណើរដើមតងរបស់ទៀនឬដើមតងរបស់ភិក្ខុប្រទីបដែលជាគ្រឹះស្ដីនៃព្រះពុទ្ធសាសនាដើម្បីបំពេញទៅអរតនាបន្តេធិរៈបព្វព្រះមហាទេវតម្រើនបានមួយហើយតែបានមួយទៀតក៏ប៉ុន្តែការបាក់ការចាំបាននេះគឺជាសេចក្ដីល្អដើម្បីជាចំណេះដឹងទៅដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាអង្គការមិនអាត្មាបានលើកយកនៅរឿងរ៉ាវដែលចាប់តាក់ទងក្នុងដំណើរដើមផងដែលមាននៅក្នុងសាសនាព្រះពុទ្ធខ្មែរបុរាណដែលនិយាយអំពីប្រវត្តិទានប្រវត្តិការហ
ហើយការអំពីសត្រាសត្រាស្លឹកព្រឹកបុរាណខ្មែរយើងនោះព្រឹងថានៅមានប្រវត្តិរឿងរ៉ាវមួយដែលជាប់ទាក់ទងទៅនឹងបនធានប្រាសាទាគឺសំដៅទៅយកអានិសង្ឃនៃការផ្សាយនៅពលឺគឺបានដល់ពលឺប្រទីបនេះឯងអានិសង្ឃគឺទីបតោហតេចកុសលអ្នកឲ្យនៅប្រទីបប្រណែងបាននៅចក្ខុគឺភ្នែកឱកាសនេះយើងបានដឹងច្បាស់ថាបនធានប្រាសាទាគឺបានដល់ការផ្សាយនៅដើមធានមួយដើមឬក៏ការផ្សាយនៅសម្បត្តិរបស់កថាអត់ឬក៏ថាការឧបត្ថម្ភប្រសង់ថ្លៃទានដល់ប្រសង់ក្នុងរដូវវស្សាហើយនៅនេះអាត្មានឹងបកស្រាយជាដំបូងអំពីប្រវត្តិតកតងជាមួយនឹងអានិសង្ឃរបស់មួយឬក៏ថាជាចក្ខុធម្មតាមិនមានរោគមិនមានជំងឺក៏អាចមើលឃើញពលឺត្រឹមតែពេលថ្ងៃពេលដែលព្រះអាទិត្យនៅមានបញ្ចេញកម្មរស្មីក៏រហូតដល់ពេលយប់ព្រះអាទិត្យពេញផុតបាត់ទៅទៀតងើបទៅតាមសាអរគុណតាសនាហើយក៏បានជាណៈឧបាជាញាមក្នុងការស្ដាប់ប្រកបទេសនារបស់ព្រះទទុំមករៈហើយក្នុងថ្ងៃមុននោះស្ដាប់ប្រកបទេសនាក៏ជួនព្រះទទុំមករៈទេក្នុងតែងតាំងចំណែងពិភពមួយអង្គអរជាកំពូលលើពិភពទាំងឡាយផ្នែកខាងទឹកប្រជាពុកក្រុមពីរនោះលើកកិច្ចលើថោហើយក៏មានសេចក្ដីអស្ចារ្យនឹកស្ដាប់សរសើរទៅដល់ពិភពអង្គនោះហើយតាមសេចក្ដីប្រាថ្នាក្នុងចិត្តថាចំបានជាអេតតកៈចំបានជាពិភពមួយអង្គជាផ្លែប្រគិនផតរួចចោលហើយក៏បានផ្លែប្រគិននៅចំពោះពិភពព្រះបរិការផ្សេងៗទៀតដល់ព្រះសម្មាសម្ពុទ្ធនិងអាកាសនិងសាវកទាំងអស់ហើយក៏បានដាក់តែក្តីប្រាថ្នាចំពោះមុខព្រះពុទ្ធថាដោយផលទាននៃព្រះប្រកាសនាបានផ្លែនៅចង្ហាន់នឹងព្រះបរិការនេះសូមអោយអង្គខ្ញុំប្រកាសនាបានជាគំពូលរបស់ពុទ្ធអង្គឯផ្នែកខាងទឹកប្រជាពុទ្ធក្នុងជាតិណាមួយឬក៏តាមអង្គព្រះពុទ្ធណាមួយហើយព្រះពុទ្ធមករៈព្រះអង្គក៏ត្រង់បានតបថាព្រះពីអ្នកមិនបានទៅជាពីគុកនឹងមិនបានតម្លៃកំណងហើយមាននាមជាពិភពមួយរូបនៅក្នុងសម័យប្រតិការស្វាយនៅប្រទេសគឺដើមទាំងអង្គឯភូមិខុសរបស់ដើមហើយតរិទ្ធរបស់ដើមហើយក៏បានក៏បានទៅក្នុងខាងទេវលោកហើយអន្តរទៅក្នុងវត្តអសន្តាគឺមនុស្សលោកមិនទេវលោកអកាសច្រើនទៀតហើយមកដល់ក្នុងសម័យកាលពុទ្ធសម្បោនៃព្រះសុមេធាព្រះសុមេធាព្រះពុទ្ធមេធាវត្ថុសត្វសត្វយ៉ាងនៅក្នុងលោកនេះចំណាយមួយមួយយោជហើយបានកើតទៅជាសកលទេវរាជអស់ចំនួន20ដងឯទៀតទៀតមកដល់ជាទីចំណាប់ក៏បានកើតទៅជាប្រាក់ក្នុងពេលដែលយាយតាមាមីបងប្អូនដែលមានសទ្ធាធ្វើសតតែទៅតាមដំណើរតំណងមានកម្មតមជាប់មកតាំងពីបុរាណកាលហើយក្នុងរឿងដែលប្រាក់អនុភេបានបកស្រាយអំពីទឹកប្រជាគុកប្រោះថាធម្មតាផ្នែកយើងយើងមើលឃើញធម្មតាតែទឹកប្រជាគុកតាំងតឃើញច្បាស់ពិតប្រាកដនឹងហើយជាអានិសង្ឃគឺក្នុងចំណុចនេះដូចជាយាយតាមាមីបងប្អូនដែលបានធ្វើទានវស្សាថ្វាយប្រគេនដល់ព្រះភិក្ខុសង្ឃហ្នឹងជាកិច្ចមួយអង្គឯងខ្ញុំប្រកាសរណាបានបោះស្រាយអំពីធៀបថាទានវស្សាក៏ទានដូចគ្នាមួយគឺតតាអានោទានមួយទៀតគឺតតាអានោទានមានអត្ថន័យខុសគ្នាខុសតែត្រាស់ក៏ប៉ុន្តែ
សំដៅទៅយកតតាអាមរជានេះគឺសំដៅទៅយកការថ្វាយទៀនសម្រាប់ឧបធម្មប្រសងក្នុងរដូវកងចាំបសាបេខេកងចាំបសាបេខេមានការឧបធម្មសំខាន់មានការឧបធម្មនោះគ្រឿងឧបភោគទាំងអស់ការផ្សេងផ្សេងទៅដល់សូមព្រះមហាទេវានុភាពខ្ញុំកាណាជាភ័យប៉ុន្តែដូចមិនតាន់អស់ចិត្តខ្ញុំកាត់កាត់ធម្មាធម្មាខ្លីខ្លីហើយសូមអរគុណព្រះដូចមានជឿក៏ដល់ឱកាសនេះឡោះជឿជាកំឡុងមែនបាយទៅលោកអើយលោកអើយហើយតោះមួយឯងតាមធម្មាតាមយេតាហើយទៀតក្នុងឱកាសនេះព្រះអនុទេបានបកស្រាយនៅចំណុចចំណុចដែលខ្ញុំបករណាបានលើកនៅលើសួរដល់ប្រសងតែកងចាប់វសាឬក្នុងរដូវវសាមានការទំនុកបំរុងបច្ច័យ4មានដូចជាបណ្ឌបាជាដើមឬមានសម្បត្តិស្អងស្បែកតែជីវ៉ាជាដើមឆ្លោះថាអញ្ចឹងខ្ញុំបករណាក៏យើងស្រាប់ទៅតាមការបកស្រាយរបស់ព្រះអនុទេហើយខ្ញុំបករណាចាំសួរតទៅទៀតថាតើការឲ្យទៀនប្រកេតកាលយ៉ាងណានោះសូមឲ្យអនុទេលើកទៅតួអង្គបកលនោះដើម្បីបញ្ជាក់ឲ្យយេតាបានដឹងបញ្ជាក្នុងឱកាសនេះក្នុងកិច្ចដែលយើងធ្វើទៀនដល់ប្រសងក្នុងរដូវវស្សាសូមអរតនីញាយើងធ្វើទានក្នុងឱកាសចូលដូរប្រសងកងយ៉ាងរសាបេខែនោះតើមានដំណើរដំណតងឬក៏ថាមានតួអង្គណាដែលអ្នកធ្វើមុនឬក៏យើងធ្វើតាមតួអង្គណាខ្ញុំប្រកាសដំណាអាត្មាភាពសូមថ្វាយប្រទាននៅចម្លើយថាគឺបានដល់មហាឧបាសិកាវិសាខាជាអ្នកធ្វើទានឧបត្ថម្ភទំនុកបម្រុងប្រសងក្នុងរដូវចាំបូសាតំបងហើយជាអ្នកមានការលើករលឹកខ្វាយខ្វល់អង្គដែលចាប់កាក់កងគំនិតការឲ្យធានដល់ប្រសងក្នុងរដូវវស្សាបេខែហើយក្នុងរដូវវស្សាបេខែនោះមានវិសាខាក៏មានការខ្វល់ខ្វាយពីកុសលឯណាមួយឡើយឃើញតែមនុស្សអាក្រាតក្រាចអាក្រាតកាយនៅក្នុងវត្តដូច្នេះហើយនាងវិសាខាក៏នៅច្បាស់ក្នុងចិត្តថាច្បាស់ជាប្រសងចណៈកំពុងសុំនៅព8ប្រការចំពោះព្រះសម្មាសម្ពុទ្ធដើម្បីរំដោះនូវសេចក្តីខ្វល់ខ្វាយរបស់ខ្លួនក្នុងការថ្វាយទានដល់ព្រះសង្ឃគឺទី1សូមប្រគេនបសិកាសា10គឺសម្បត្តិសម្រាប់មុខទឹកភ្លៀងទី2គឺសូមប្រគេនអកន្តកផតគឺជាផតជាបបោចនិកទី8គឺសូមប្រគេននូវអត្តកសា10គឺសត្តសម្រាប់ស្រង់ទឹកដល់ពិភពនៃសង្ឃអស់មួយជីវិតយ៉ាងនេះឯងដូចជារឿងអាត្មាបានលើកយកអំបែងបន់ទៀនប្រាក់ប្រសាដែលយើងធ្លាប់តែបានប្រព្រឹត្តធ្វើឬក៏ថាបានចូលរួមបានឃើញអ្នកដតីថ្វាយដូចនោះហើយមិនដឹងថាណាចំណាថ្វាយដំបូងអង្គអាត្មាភាពក៏សូមបញ្ជាក់ស្មឡំទៀតថាគឺជាអ្នកវិសាខាជាអ្នកខ្វល់ខ្វាយក្នុងការថ្វាយទៀនដល់ព្រះសង្ឃក្នុងរដូវកងចាំប្រាក់ប្រសាព្រោះថាបព្វតបញ្ញត្តិរបស់ព្រះសម្មាសម្ពុទ្ធដែលយើងត្រង់បញ្ញត្តិឲ្យពិភពចូលប្រះប្រសាទរយៈកាលពីខែដូច្នេះហើយក្រដូវចូលប្រះប្រសាទគឺជារដូវភ្លៀងចូលតាមព្រះសង្ឃមិនអាចណាដើម្បីទៅបណ្ឌបាទឬក៏ថា
ផ្លូវព្រៃក្នុងសម័យដែលប្រពុតក្រុមគង្គរមាននោះគង្គរមាននៅនោះមិនមានតែកែងាយស្រួលសម្រាប់ប្រសងស្រែងរកចំខាងបណ្ឌបាទឡើយដូច្នេះហើយព្រះអង្គក៏ត្រង់មានតែក្តីលើករំលឹកដល់ហេតុនោះហើយក៏អនុញ្ញាតកទាំង8ប្រការអំបែងមិនដែលអាត្មាបានយកប្រាប់នោះគឺញាណវិសាខាសុំ8ប្រការនោះព្រះអង្គក៏ត្រង់អនុញ្ញាតហើយយើងទាំងអស់គ្នាមកដល់សម័យកាលសម័យតែថ្មីនោះគឺក៏បានយកតម្រាប់តាមយកតម្រាប់តាមញាណវិសាខាហើយក៏បានធ្វើទានដើម្បីឧបត្ថម្ភជំនួយដល់ព្រះសង្ឃក្នុងរដូវកុំចាំព្រះវស្សាមានដូចជាការថ្វាយនូវដើមទៀនសម្រាប់ឲ្យបំភ្លឺស្វាយថ្វាយនូវអសិកសា10សម្រាប់ព្រះសង្ឃមួយទឹកភ្លៀងថ្វាយនូវគ្រឿងបរិក្ខារផ្សេងផ្សេងបច្ច័យបុណ្យមានចេវរៈបច្ច័យមានសាសជាខ្ញុំប្រកាសណាជាហើយហើយព្រះគយេកាគិតគេកំបានងងៃហើយហើយលោកបន្តទៀតណាដូចជាក្នុងឱកាសនេះប្រានប្រងតាកូនចៅនឹងបានមានសទ្ធានេះមានគ្រប់ទាំងអស់មានតាំងពីទានប្រាវសាមានតាំងពីកាយជីវមានតាំងពីសម្បត្តិបសិកសាដល់មានតាំងសម្បត្តិសាដល់មានតាំងកទឹកត្រីទឹកសាអ៊ីវស្កោពីជើងមានគ្រប់សពនឹងហើយជាទៀនដែលគាត់មានសទ្ធាធ្វើដើម្បីទំនុកបំរុងព្រះសង្ឃហើយសម្រាប់យើងដាក់កាន់ព្រះពុទ្ធសាសនាយើងដាក់កាន់ព្រះពុទ្ធសាសនាក៏យើងមានសេចក្តីច្រាផ្លាដែរហើយដែលយើងជាពុទ្ធបរិស័ទហ្នឹងក៏សិក្សាស្វែងយល់ទៅតាមដំណើរមានរឿងរ៉ាវចឹងហើយការធ្វើរបស់យើងហ្នឹងក៏មិនមានការខុសច្បងអីដែរគឺទៅតាមដំណើរដោយយើងធ្លាប់ប្រព្រឹត្តបដិបត្តិមានន័យតកតងទៅនឹងព្រះពុទ្ធសាសនាអញ្ចឹងក្នុងកិច្ចឱកាសនេះអង្គខ្ញុំប្រកាសណាអាត្មាភាពនឹងបង្វែរសំណួរប្រសសំណួរពីខាងដើមគឺត្រង់ចំណុចដែលយើងកំពុងប្ររពដូចជាទានវស្សាហើយទានដើម្បីធ្វើប្រគេនប្រសងក្នុងរដូវវស្សាអញ្ចឹងក្នុងចំណុចនេះគឺត្រង់ចំណុចដែលយើងកំពុងប្ររពដែលតែសួរក៏ប្រាប់អនុទេប្រោះថាយេតាមេពីបងនេះនឹងជាចំណុចដែលខ្ញុំប្រកាសណាដើម្បីសួរក្នុងឱកាសនេះប្រោះថាដំណើរជីវិតរបស់យើងម្នាក់ណាតែមានការខិតខំសន្សំស្វែងរកនូវប្រពៃសម្បត្តិដើម្បីផ្គត់កងជីវិតដើម្បីផ្គត់កងគ្រួសារតែយើងជ្រាបឱកាសបំពេញទៀតតើការបំពេញទៀតរបស់យើងបានហ្នឹងក៏មានហេតុអីឬមានធម៌អ្វីដែលធ្វើឲ្យយើងចេះនឹកចេះពិចារណាបំពេញទៀតទៅកើតសូមអនុធិវិសញ្ញនីបន្តមហាថេរៈបព្វព្រះមហាថេរៈដ៏ចម្រើនសំណួរសួរថាតើបុគ្គលអាចធ្វើទានបានដោយអាស្រ័យធម៌ប៉ុន្មានយ៉ាងខ្ញុំប្រកាសណាសូមវិសញ្ញាឆ្លើយទៅថាដោយប្រកបដោយធម៌២យ៉ាងគឺសទ្ធានិងអបមត្តៈសូមគៀងជ្រាបសាបានអាស្រ័យធម៌២គឺសទ្ធានិងអបមត្តៈហើយអញ្ចឹងយ៉ាងនេះកណាក៏មិនតន់យល់ហើយយេហាថេរៈបព្វត្រមហាថេរៈចម្បើនសទ្ធានោះឯងគឺបានដល់ការជឿរបស់ពុទ្ធបរិស័ទជាការសំខាន់ណាស់ជាកត្តាមួយដែលញ៉ាំងអោយសទ្ធាទឹកចិត្តរបស់ញាតិញោមពុទ្ធបរិស័ទ
មិននឹងពេលធ្វើបន់ត្រូវតែមានការជឿជាដំបូងគឺជឿនៅកម្មជឿនៅផលជឿនៅកម្មនៅផលនោះឯងគឺលោកហៅថាកម្មសទ្ធានិងវិបាកសទ្ធាយ៉ាងទីសទ្ធានិងវិបាកសទ្ធាគឺជាការជឿនៅកម្មនិងផលរបស់កម្មកម្មសទ្ធានៃឯងគឺជាការនោះជឿនៅអំពើរបស់ខ្លួនដូច្នេះមានញោមធានធានធ្វើបន់ធានបរិច្ចាគក្របដើម្បីឲ្យធាននោះឯងមិនមានអ្វីផ្សេងក្រៅពីសទ្ធាគឺការជឿការជឿនេះឡើយកម្មសទ្ធាគឺជាការជឿកម្មជឿកម្មថាអំពើរបស់ខ្លួនធ្វើឡើងល្អក្តីអាក្រក់ក្តីជាមួយនឹងព្រះមហាថេរគឺព្រៀបឆ្ងាយណាស់ព្រៀបដូចជាមេឃមិនដីខ្ញុំប្រកាសរណាសូមអរតនានិមន្តព្រះមហាថេរជួយបកស្រាយឲ្យខ្ញុំប្រកាសរណាមួយខត្រង់ដែលហៅថាអបមាទនេះឯងសូមអរតនានិមន្តព្រះមហាថេរព្រះមហាថេរព្រះអនុថេរអនុថេរតបសិតតបមកវិញតបមកឲ្យថ្មាជួយបំភ្លឺជាក្នុងហេតុដែលធ្វើទានបានអាស្រ័យធោពីប្រការហើយអនុទេបានបកស្រាយទៀតថាដូចថ្មាដូចមេដូចព្រួយទេអូវៃឆ្ងាយណាស់មិនចូលជុំនេះទេបានជាទលំទលាយតែប៉ុន្តែក្រាន់តែជួយគ្នាដើម្បីបំភ្លឺដូចជាលោកមេលោកមេជាងនេះជួយដើម្បីបំភ្លឺក្នុងផ្លូវណាដែលល្អត្រឹមត្រូវជាងកណបមាតាធរនឹងបានន័យថាដូចនេះពាក្យថាអបមាតាធរនឹងបានន័យថាសេចក្តីមិនធ្វេសប្រហែសមិនបណ្ដែតបណ្ដោយហេតុនេះបានថាមិនធ្វេសប្រហែសមិនបណ្ដែតបណ្ដោយហើយយើងធ្វើទានប្រកបប្រុសមួយមានសទ្ធាហើយមួយទៀតមានសេចក្តីមិនធ្វេសប្រហែសបានន័យថាក្នុងដំណើរជីវិតរបស់យើងម្នាក់ពីម្ដងតែងតែតម្រៀបស៊ីនៅអាយុជីវិតរបស់យើងមកថ្ងៃមកចាស់បន្តិចឈ្មោះថាយើងឈានជើងទៅរកសេចក្តីស្លាប់មួយទៅទៀតមកថ្ងៃកន្លងទៅពីដល់មកចាត់ទុកដូចយើងឈានទៅរកសេចក្តីស្លាប់មួយទៅទៀតអញ្ចឹងក្នុងលក្ខណៈនេះយើងមិនគួរធ្វើប្រហែលពេញដើម្បីបំពេញនៅសេចក្តីល្អឲ្យបានច្រើននៅក្នុងលោកសាងជីវិតរបស់យើងឲ្យមានន័យដោយការធ្វើទានមានរក្សាសិលមានភាវនាជាដើមធ្វើទានគឺការអោយការលះនូវសេចក្តីតម្លៃបញ្ជាក់នូវទឹកចិត្តដ៏ល្អរបស់យើងការប្រព្រឹត្តរបៀបរៀបរយសណ្ដាប់ធ្នាប់ល្អឲ្យមាននៅក្នុងខណ្ឌសន្តានរបស់យើងចាត់ទុកដូចជាសិលយើងមានរបៀបរៀបរយក្នុងការរស់បានចំពោះគោរពសេចក្តីសុខទីចម្រើនទោះបីជាតិនេះយើងធ្វើដំណើរទៅមកដល់កូនអោក៏ពិតមែនប៉ុន្តែជំហានដំណើររបស់យើងសន្សំមួយជាតិម្ដងមួយជាតិម្ដងដូចជាព្រះសម្មាសម្ពុទ្ធអញ្ចឹងដែរលោកមិនមែនបានប្រាក់ទៅជាតិព្រមព្រៀងនោះទេគឺលោកខំប្រឹងកសាងអូខំប្រឹងសន្សំតម្រង់បានលោកបានខ្លាយទៅជាព្រះពុទ្ធក៏ពិតប្រាកដហេតុដែលធ្វើទានកើតបានសួរកន្លងទៅហើយគឺមានសទ្ធាហើយនឹងអបមាទថោគឺសេចក្តីមិនធ្វើបាក់ហេថោពីប្រការនេះធ្វើឲ្យយើងចេះគិតចេះពិចារណាហើយយើងចេះលះបង់ធម៌ទានធ្វើជាទានទៅបានចុះហេតុដែលធ្វើទានមិនបាននេះដោយថោប្រមាណប្រការសូមវិសញ្ញាក៏ធ្វើទានបានគឺបានដល់សទ្ធានិងអបមាទចំណែកដល់ហេតុដែលនាំឲ្យបុគ្គលធ្វើទានមិនបាននោះគឺបានដល់មច្ឆារយៈនិងបមាទៈបន្ទុយអំពីសទ្ធានិងអបមាទៈ
មច្ឆរិយៈគឺបានដល់សេចក្តីកំណាញ់និងបងប្អូនបានជ្រាបពេញប្រកាសថាហេតុដែលធ្វើទានមិនបានគឺមច្ឆរិយៈគឺសេចក្តីកំណាញ់ហើយប្រមាថថាសេចក្តីធ្វើប្រហែសអញ្ចឹងករណីណាសូមធ្វើការបកស្រាយលោកហេតុដែលនាំឲ្យបុគ្គលឯណានិមួយធ្វើទានមិនបានហើយនេះឯងគឺបុគ្គលឯណានិមួយមានចិត្តនឹងចង់ធ្វើទានតែក៏ធ្វើទៅបានមិនធ្វើទៅមិនកើតព្រោះថាសេចក្តីកំណាញ់ខ្លាចអស់ខ្លាចបាត់ខ្លាចអស់របស់ប្រតិភិនរបស់ខ្លួនក៏ធ្វើឡើងមិនកើតដូចជាបាត់បាលីមួយដែរព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាមច្ឆរិយៈអមតិយៈអេវង្គានានតិយតិបញ្ញាអកាន់ធម្មានិមណៈទេយ៉ាងខតិវិជាមតាគឺថាបុគ្គលធ្វើទានមិនបានដោយហេតុណ្ដាយទីគឺជាមន្តើខំໄວដែលនៅចប់នៅក្នុងដំណាក់ចប់នៅក្នុងសន្តានចិត្តប្របស់យើងតែអំគ្នាកាលណាយើងដាក់បង្ពើតែណានិកាខ្លួនឯងឆ្លងថាបុគ្គលធ្វើទានទៅមិនបាននិងប្រមាថថាគឺបានដល់សេចក្ដីប្រវឹងសេចក្ដីប្រមាថនៅក្នុងសង្ខារធម៌ទាំងឡាយរបស់យើងទាំងអស់គ្នាកាលណានិមួយនោះគឺបានដល់ការស្រវឹងនៅក្នុងវ័យស្រវឹងថាខ្លួនឯងមិនមានជំងឺក្នុងខ្សែជីវិតដែលចប់ទៅដោយអត់អាចចប់ទៅដោយដែលចប់ទៅដោយអត់អនិច្ចទុក្ខអនត្តាគឺជាសាមញ្ញលក្ខណៈតែយ៉ាងដែលតែងតែមាននៅក្នុងជីវិតរបស់បុគ្គលណាស់ណាគឺមានតែក្តីប្រមាថលើកឃើញថាខ្លួនឯងមិនតន់ចាស់ខ្លួនមិនមានជំងឺតាមមានអ្វីវារាំងខ្លួនបានឡើយដូច្នេះឯងត្រូវបុគ្គលនោះមិនអាចធ្វើទានបានចូលព្រះមហាទេវជ្រាបគឺថាចុះក៏មេងស្លាប់ចាស់ក៏ស្លាប់វ័យកណ្ដាលក៏ស្លាប់ទឹមតកាក៏ស្លាប់ស្លាប់ជើងទុំក៏ជ្រុះស្លាប់ជើងកេះក៏ជ្រុះផ្លែទុំក៏ជ្រុះផ្លែក្តាប់ក៏ខ្លាក់ហើយយើងមិនបានពិចារណាជាងទេទោះជាមិនបានពិចារណាអញ្ចឹងក្នុងចំណុចនេះជាចំណុចមួយសម្រាប់ពិចារណាសតិញ្ញាក៏ព្រះអង្គសម្ដែងអំពីទៀតតោះសពិនរាជធរជាធរ10ប្រការសម្រាប់កាត់នោមសម្រាប់បំភ្លឺផ្លូវដល់អ្នកកាត់នោមហ្នឹងក៏តាក់ទងអំពីទៀតការធ្វើទៀតអញ្ចឹងក្នុងគោលមេត្តាធររបស់ព្រះអង្គគឺចំណុចសំខាន់ដែលព្រះអង្គដឹកនាំជាដំបូងនេះអោយនិយាយតាមមានបងប្អូនជាពុទ្ធបរិស័ទនេះត្រូវចេះសកលអំពីពាក្យថាការធ្វើទានអញ្ចឹងក្រោមទ្រឹស្ដីការធ្វើទានក្នុងព្រះពុទ្ធសាសនាជាទ្រឹស្ដីមួយដឹកនាំក្នុងផ្លូវបែបកណ្ដាលកណ្ដាលមិនតាំងពេកមិនធូរពេកដូចជាក្រោមការយើងមិនមានទាំងអស់ហើយធ្វើទាំងអស់ជាការប្រសើរទេគឺជាការបែងចំណែកចំណែកដូចជាការចែកបែងចំណែកត្រង់ក្នុងការបំពេញបុណ្យកុសលឬក្នុងឱកាសនេះក្នុងសង្គមគ្រួសារបានមួយចំណែកដូចជាព្រះអង្គមានសំណែងនៅក្នុងមង្គលសូត្រជាដើមហើយបើយើងមិនចេះធ្វើទៀតមកអំពីអីមកអំពីយើងមិនតាន់ភ្ញាក់រលឹកឬក៏យើងមិនតាន់ដឹងខ្លួនយើងអធិការណាក្នុងចំណុចនេះហើយសូមយេតាមាមីបងប្អូនទាំងអស់សម្រាប់ពិចារណានិងគិតទុកថាការដែលយើងធ្វើទៀនក្តីមិនមែនថាព្រះពុទ្ធសាសនាទេប៉ុន្តែមិនដូចជាចេតនាទុកប្រកាសនេះដែរថានិយាយតាមទិសសម័យនេះយ៉ាងណាអាយុបងនេះបងឡើងទៅអូនច្រើនច្រើនប្រាប់ប្រាំចុងហើយ
ហើយសូមឲ្យយើងថាហើយនេះឥឡូវមានជាងដែរហើយដល់តាមាគិតពិចារណាទៅថាมันแมนធ្វើនៅណៃក្រុមការបំពេញបានมันแมนទៅណាហើយតាមតាមាយល់ណាហើយប្រហែលជាយាយតាមានមីប្រហែលជាយល់ដោយតាមាដែរព្រោះថាដូចជាថ្ងៃហ្នឹងតាមាធ្វើហើយថ្ងៃស្អែកមានមីថាគាត់មានសធាគាត់ធ្វើនឹងជាបានកសលរៀងខ្លួនតែយើងធ្វើហើយมันแมนធ្វើដើម្បីប្រជែងគ្នាប៉ុន្តែយើងធ្វើដោយហេតុព្រោះក្នុងជីវិតបច្ចុប្បន្នដូចស្រួយពេកអាប្រើពាក្យថាស្រួយបានន័យថាដូចចានផ្លាក់លើប្រកាសថ្មអញ្ចឹងប្រុសប្រាវដែលវែងណាស្រួយអញ្ចឹងហើយជីវិតរបស់មនុស្សយើងក៏ស្រួយអញ្ចឹងដែរសម័យបច្ចុប្បន្ននេះអញ្ចឹងយើងម្នាក់ណាយើងគិតគូរជីវិតរបស់យើងការបំពេញបានបសល់មិនមែនធ្វើដើម្បីប្រជែងគ្នាមិនមែនធ្វើដើម្បីអួតគ្នាមិនមែនធ្វើដើម្បីអួតកម្លាំងតាមគ្នាណាបន្តគឺជាសន្តានចិត្តដ៏ល្អត្រង់ត្រប់សម្បត្តិដើម្បីចិញ្ចឹមខ្លួនផងចិញ្ចឹមកូនចិញ្ចឹមប្រពន្ធផងហើយឆ្លៀតធ្វើយ៉ាងណាដើម្បីសាងសន្តិភាពកុំឲ្យខាត់ទុនជីវិតព្រោះជីវិតកើតទៅមួយថ្ងៃហើយកន្លងទៅក្រតែធ្វើកើតធ្វើបាត់ទៅលើបានកសលខ្លួនឯងនឹងឲ្យភ័យហើយខ្លាចយើងខំប្រឹងយើងខំប្រឹងបំពេញឲ្យបានត្រឹមត្រូវហើយជាពិសេសមិនមែនអួតមិនមែនប្រជែងគ្នាមិនមែនតែមានព្រឺដល់ការមុខការមកអង្គិតតែមានព្រឺដល់ការមុខបានន័យថាធម្មតាការកើតមករបស់មនុស្សมันមានអាការការមកហើយមានព្រៀងដែរការមកក្នុងសង្សារវត្តនឹងតែតែមានខាងអន្តរៈខុសគ្នាយើងมันអាចជ្រើសរើសកន្លែងកើតបានដែរបើតមាជ្រើសរើសបានតមាជ្រើសរើសកើតជាកូនរបស់មហាសេដ្ឋីមានរូបចម្រោះល្អដូចជាបបោបុរសនៅក្រពិភពលោកក្រានតែកមុំកមុំឃើញព្រៀមលួចយ៉ាងយ៉ាងផ្លែផ្លែអានោះជ្រើសរើសបានតែយើងជ្រើសរើសមិនបានទៅមិនទេជ្រើសរើសក្រុមការរស់នៅបានក្រុមការប្រព្រឹត្តបានក្រុមការបដិបត្តិបានដូចជាយើងដឹងថាយើងកើតមកក្នុងប្រគល់គ្រួសារក្រីក្រក្នុងភាពឋានៈជាអ្នករៀនសូត្របានតិចតួចតែជាងយើងត្រូវខំប្រឹងប្រែងខំប្រឹងប្រែងស្វែងរកក្របសម្បត្តិខំប្រឹងប្រែងប្រាជ្ញាដើម្បីបាត់តម្រង់ជីវិតរបស់យើងឲ្យមានភាពថ្លៃថ្នូរក្នុងចំណុចនេះលោកថាកើតមកក្នុងនេះតែទៅវិញភ្លឺនឹងក្រុមនេះនេះហើយដល់ចំណុចមួយទៀតលោកសម្ដែងថាជួនទេបណៃណានោបង្កលឯកការមកភ្លឺតែមានមកនេះនៅខាងមុខនឹងមានដែរបុកសំមិនបានប្រព្រឹត្តមិនបានបដិបត្តិខ្លាយខ្លួនទៅជាមច្ឆាទតិការយកខេញខុសណាការយកខេញខុសដឹកនាំគ្នាទៅតែក្រុមព្រោះប្រព្រឹត្តអំពើអាក្រក់នឹងហើយបានកើតជាមនុស្សឈ្មោះថាភ្លឺតែដល់ទៅវិញងងឹតណាហើយមិនដឹងងងឹតទៅដល់ណាទេណាហើយងងឹតនេះមិនមែនងងឹតតែជាតិជាតិមួយបានភ្លឺហើយយើងឲ្យភ្លឺទៅជានិចហើយដល់ចំណុចទី4នៅសង្កេតថាជួនគេជួនគេប្រៃយ៉ាងណោះបកកលដែលមានពលឺបកកលដែលមានពលឺហើយហើយភ្លឺទៅខាងមុខទៀតនេះបានន័យថាយើងកើតមកជាមនុស្សមានបុណ្យស័ក្តិមានសមឋានៈជាមនុស្សបានត្រឹមត្រូវក្នុងប្រគល់ត្រឹមត្រូវយ៉ាងហោចណាស់បានរៀនសូត្រមានក្របសម្បត្តិធ្វើរដូចគេដូចឯងឈ្មោះថាយើងភ្លឺហើយយើងខំសាងសេចក្តីល្អឲ្យបានច្រើនប្រយោជន៍ក្នុងល
លោកនឹងហើយប្រយោជន៍ខ្លួនយើងទៀតជាការសាងសន្តិភាពបន្តិចម្ដងបន្តិចម្ដងហើយយើងធ្វើឲ្យត្រឹមត្រូវទៅតាមគោលដំណើរវិជ្ជារបស់ព្រះសម្មាសម្ពុទ្ធដែលជាសាសនារបស់យើងទាំងអស់គ្នាណាចំណុចនឹងហ្នឹងលោកថាការបោកភ្លឺហើយយើងទៅវិញដល់ភ្លឺយើងក្រោមចំណុចបកកលតាមគួនទីមួយក៏យើងការបោកយើងភ្លឺហើយអោយរឹងរឹតតែភ្លឺទៅទៀតនឹងចំណុចនឹងតែអាត្មាភាពក្រាន់តែលើក្រៃក្រៃដើម្បីបញ្ជាក់យេតាមានមីបងប្អូនឲ្យបានជ្រាបនៅក្នុងដំណើរជីវិតក្នុងការបំពេញបុណ្យកុសលហើយដូចជាក្នុងដំណើរការបំពេញបុណ្យកុសលរបស់សង្គមគ្រួសារលោកយាយនាងយ៉ាងព្រមទាំងកូនចៅរបស់កាត់នឹងដូចជាពីថ្ងៃរសៀលលោកមានអ្នកលីងព្រមទាំងកូនចៅទាំងអស់បានជួយកិច្ចបដិបត្តិទៅដល់ហើយក៏ឲ្យព្រះអរដល់ទឹកចិត្តកូនចៅទាំងឡាយដែលមិនឃើញនៅសេចក្តីអល្អរបស់ឪពុករបស់ម្ដាយដែលគាត់មានគុណដល់ធំធេងឈ្មោះថាការស្រោចស្រពប្រោះព្រំនៅប្រាក់ដែលមានជីវិតពិតពិតណែហើយនឹងហើយជាទេវតារបស់កូនហើយជាប្រាណរបស់កូនហើយកូនទាំងឡាយតាមពីទូលមកម្ដាយឪពុកតែទៅចំពោះកាត់ហើយយើងប្រកាសនៅសេចក្តីថ្លៃថ្នូររបស់ឪពុកម្ដាយយើងដើម្បីជាកិច្ចមួយដែលលោកឲ្យឈ្មោះថាប្រកាសគុណរបស់ឪពុកម្ដាយព្រោះឪពុកម្ដាយគាត់មានសគុណដល់ធម៌ដល់ធំធេងអញ្ចឹងកូនចៅទាំងឡាយបានធ្វើគុណទៅចំពោះឪពុកម្ដាយបានធ្វើបុណ្យទៅចំពោះឪពុកម្ដាយឈ្មោះថាជាបុណ្យមួយដ៏ប្រសើរព្រះសម្មាសម្ពុទ្ធក៏លោកត្រង់សម្ដែងក៏លោកត្រង់សរសើរយើងមិនតាមមកពីណាទេណាដូចជាអាត្មាភាពពលានកលីកលីនយវត្តកលីទូទូតាសួរថាយើងទាំងអស់គ្នាទិនទេថាយើងទាំងអស់គ្នាតើមកពីណាមានកលីមួយលើកដាក់សកលថាវិរីចំពោះម្ដាយឪពុកនឹងជាពេជ្រមួយដ៏ប្រសើរហើយអាត្មាភាពមិនមានអ្នកណាប្រោះព្រំសកលថាវិរីឲ្យត្មាទៅពីឯណានេះទេវតាទេវតាឲ្យលោកទូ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 ហើយនៅវត្តមិនស្ដីក៏ជោគដែរឡើងរៀបរៀងប្រសងតាមវិសាខាឃើញថាដូចស្មៃនឹងខ្វះខាតសម្បត្តិណាមិនមានសម្បត្តិវសិកសាដល់សម្រាប់ព្រមខ្លួនសម្រាប់នេះដែរតែស្មៃនឹងមានសម្បូរណាមានសម្បូរក៏ធម្មតាធម្មតាហើយដូចជាក្នុងឱកាសនឹងជឹងហើយធ្វើការជាពួកជាក្រុមរមែងបានបន្ទសល់ហើយធ្វើចំពោះបុគ្គលមួយមួយបានតិចបានតែបានតិចអញ្ចឹងក្រំតែថាការធ្វើបន្ទធ្វើទានារបស់យើងគឺបង្អន់ទៅរកប្រសងណាបង្អន់ទៅរកប្រសងពិតប្រាកដអញ្ចឹងដូចជាក្នុងករណីថ្ងៃព្រៃបរមីខែខែអាសាដល់នេះគឺទៅវេទៀនប្រវសាប្រកាសទៀនទាំងអស់ដែលយើងធ្វើនឹងទៅចំពោះប្រាក់ពីគុសសំណែហើយចាត់យើងឲ្យជាថ្លាយ៉ាងពិតប្រាកដទៅក្នុងខ្លួននឹងទៅរមែងកាត់បន្តការគុសលបានគុសលខ្ពស់ហើយកុំអោយយើងមានការថ្នាំងថ្នាក់ឬក៏អាក់អន់ចិត្តទៅដោយប្រការណាមួយហើយសូមយេតាជ្រាបទាំងអស់ថាការដែលថ្វាយប្រគេនបានត្រឹមត្រូវហើយរបស់ដែលកើតមកបានមកដោយធម៌បានន័យថារបស់ដែលកើតមកក៏យឺតអែលរបស់យើងពិតប្រាកដហើយយើងខំប្រឹងប្រែងថ្វាយប្រគេនបានត្រឹមត្រូវនឹងបានកុសលនឹងមិនទៅណាទេរមែងរងចាំយើងជានិច្ច
សម្រាប់យើងម្នាក់ដែលយើងបានបំពេញខិតខំប្រឹងប្រែងក្នុងការលះបង់ឲ្យកើតទៅជាប្រយោជន៍ប្រកបដំណើរជីវិតម្នាក់មានទីទេតែប៉ុណ្្នឹងនឹងហើយប្រពុតក៏លោកសំខែងអាត្មាភាពប្រងតែលើកចំណុចសេចក្តីប្រែថាកាលបើភ្លើងឆេះផ្ទះចិនម្ចាស់ផ្ទះនឹងតែងជញ្ជូនទ្រព្យសម្បត្តិឲ្យជិញផុតអំពីផ្ទះទ្រព្យណាដែលជញ្ជូនជិញផុតភ្លើងឆេះមិនបានទ្រព្យនោះក៏រមែងដែរទៅជាប្រយោជន៍តែទ្រព្យណាដែលជញ្ជូនមិនអស់ទ្រព្យនោះក៏ភ្លើងឆេះទៅយ៉ាងណាមិញរាងកាយរបស់យើងកាលបើភ្លើងកាឲ្យទៀនព្រោះថាទៀនដែលយើងបានធ្វើឲ្យព្រឹងរូបឈ្មោះថាយើងបានជញ្ជូនត្រកជញ្ផិតអំពីប្រកាដែលភ្លើងឆេះនោះឯងក្នុងសេចក្តីនេះលោកព្រះធៀបប្រកាគឺរាងកាយហើយបើយើងមានរាងកាយមួយម៉ោងបានបានមួយម៉ោងក៏60នាទីដែរហើយជាក្នុងឱកាសនេះអាត្មាភាពក៏សូមបញ្ចប់នូវប្រធោទេសនាតាំងពីអង្គតែប៉ុណ្ណេះឯងអេវ៉ាសាទីព្រះអង្គលោកពេជ្រព្រះអង្គសម្ដែងធម្មទេសនាយកយកបានទៅ
ហើយសូមប្រោសទទួលយកនៅវត្ថុទាំងបាយជួនកម្មិការប្រកាសតាមការអនុក្រមនេះព្រះជាម្ចាស់ពុកនៅសិក្សារៀនសូត្រហើយគ្រូការបច្ចេកទេសនៅក្នុងគម្រោងការរៀនសូត្រព្រះអង្គនៅរៀននៅវត្តពុទ្ធសាលារៀនកំពុងនៅភូមិបាច់ក្រមាត្រួតជាក្រុមមួយបង្កើតរបស់លោកជាបាសកាងនាមយ៉ាងនេះព្រមតាំងចៅចៅមួយរូបបានពេញនៅហៅថាវត្ថុសម្រាប់ការថាចម្រើននៅប្រជិននោះមានសរសេរអក្សរ68ដាក់ជូនឲ្យលោកជានេះហៅថាទៀតណាហៅថាវាសញ្ញិកខ្មែរយើងហៅថាវត្ថុដែលបង្កើននៅអាយុរបស់បណ្ឌិតយាយហើយព្រមតាំងបច្ច័យចំនួន1លានអានឹងបងអូនយួរក្មួយយួនអួនហាប៉ុន្តែក្មួយអួនស្លាប់ហើយនៅតំកល់រូបនោះនៅតែប្រព័ន្ធនឹងទីខាងរូបនោះមិនបាច់បាក់រូបប្តីមិនដឹងហើយដល់ទីអេម៉ាអេតំងាអាប់ផុងខាន់ក៏លងហៅតាមយុបចោអានធីនសឺនឡាំមឹងខចបាយាវ៉ាឡាំលែទៀងកៃចောင်းសឺយផាក៏លងហៅតាមជុកចោមកជាបាយាយតាទួយសិនថៃមកចាយាដិនខ្ញុំក៏យាយថាដាន់ដឹកដាក់អើងចៃអង្គតុងមកតុងណាឡាសិនជុកចោអង្គទៅគុំផាមកសំឡោ50ដែកបាយវួយបងសឹកមាន់ណាមោបុសើទឹកកាមូលីផាត់សិនជុកចោអង្គឺញីវម៉ៃម៉ាំងសិក្ខាឡាំអង្គផាត់ដាក់ដែរនិយាយមែនហឹតតាមនឹងវៀតណាមទីទៅមិនសូវច្បាស់ទេក៏មិនទេចេះថាដៃបកខុសត្រង់កន្លែងណាអត់ប្រផង4មាយីសួរបានចម្រើនប្រច័នឲ្យគាត់មែនប៉ុន្តែក៏ជួបកសោឲ្យលោកយាយញាមយ៉ាងដែរមិនមែនជួបកសោឲ្យក្មួយដែរមានចំនួនសបង1ហោស័ព្ទ1ទៀនធំ1មួយគូអត់ធុះប្រាក់200សាធាក៏1ចូលសបង1ហោស័ព្ទ1ទៀនធុះទៀនកន្លះគីធុះ3ដងប្រាក់500ប៉ោនក៏1 6ទៀនតៃតៃសងដូចជាក៏1បង្កើតដែរសបង1ហោស័ព្ទ1កន្សែងដៃ1សាពូឆ្នាំដុសថ្មីក្រាស់បកាយសៀវភៅប្រាក់200តាជាងនិយាយសាងក៏ដូចជាបានចម្រើនប្រចាំដែរប៉ុន្តែគាត់មិនមានចូលកសលឲ្យបងអូនភៀនសែនទេគាត់ចូលកសលឲ្យលោកគ្រូអាចារ្យញាមយ៉ាងដែរមានចំនួន200ប៉ោនផលយួនត្រូវជាក្មួយរបស់លោកយាយអាចារ្យញាមយ៉ាងស្បង1ហោស័ក1សាពូ1ដុំឆ្នាំដុសថ្មី1អឺច្រាស1ដើមកន្សែងដៃ1សៀវភៅបកាយប្រាក់200ក្មួយដាំងញុងទោះជាកសល200ប៉ោនសន្ធាក្មួយរបស់លោកយាយដែរទោះជាកសលស្បង1ហោស័ក1កន្សែងដៃ1សៀវភៅបកាយសាប៊ូឆ្នាំដុសថ្មីចាស់ប្រាក់200ក្មួយមឿនញឿងទោះជាកសលចំនួនទឹកប្រាក់200ប៉ោនក្មួយតំសុងស្បង1ហោស័ក1កន្សែងដៃ1សាប៊ូឆ្នាំដុសថ្មីច្រាស់សៀវភៅបកាយប្រាក់200ប្អូនក្មួយណាងផឹងស្បង1ហោ
ង់ស័កមួយកន្សែងដៃមួយសៀវភៅបកាយសាប៊ូថ្នាំដុសថ្មីប្រាក់200ដំឡូងសបង់មួយផងស័កមួយធូបទៀនប្រាក់500ផងយ៉ាន់ផាយប្រាក់300អូនធៀងធូបប្រាក់200បងសឹងជាជុំបសលជាមួយប្រាក់200បងរងយ៉ាងស្បង់មួយហោសាក់មួយកន្សែងដៃសាប៊ូថ្នាំដុសថ្មីប្រាក់សៀវភៅផ្កាយប្រាក់200បូនថាលីមុខៀស្បង់មួយហោសាក់មួយសាប៊ូថ្នាំដុសថ្មីសៀវភៅច្រាស់កន្សែងដៃប្រាក់200បូនចៅអានោះថាកូនអាយចៅវិរាវាវត្ថុខំអទេសនាមួយដុំមកប្រាក់មួយលានអានេះចៅរបស់ពញ្ញាយហ្នឹងខំអទេសនាវត្ថុមួយដុំប្រាក់មួយលានមកបងហើយថាជួបកសលប្រាក់500យាយឡើយថោវាខំអទានចម្រើនប្រច័ណ្ឌដែរប៉ុន្តែក៏ជួបកសលឲ្យយាយណាស់ប្រាក់200បងសំផានមិនបានមកទេភ្ញៀវយកកសលនៅភូមិថោវាណា100ប៉ាន់បងភេនធីទៅជាក្មួយ200ប៉ាន់ក្មួយតឹមក្មួយតាន់យងកូនតាន់យងតាន់យងនឹងទៅជាកូនផោយួនទៅជាចៅហើយ200ប៉ាន់ដែរហើយមានសៀនសើយមានសៀនសើយណាញាតិគូសាលចំនួន300ប៉ាន់ព្រះចៅអធិការវត្តសាឡាវន្តអោព្រះអង្គមានទូធានប្រាក់500ព្រះចៅអធិការរួមនឹងព្រះសង្ឃវត្តសាឡាវន្តអោយាយច័ន្ទត្រូវជាបងត្រូវជាមីបង្កើតម្ចាស់ដើមទានលោកយាយនាមយ៉ាងហ្នឹងស្បង់មួយហោសាក់មួយសាប៊ូថ្នាំដុសថ្មីកន្សែងដៃច្រាស់ប្រាក់200ប៉ាន់ហើយញោមខ្ញុំបាទ200ដែរតាហើយសេតជីដេមហ្នឹងគឺថា200ដែរហ្នឹងគឺថាបញ្ចប់200អុយចាស់គេប៉ុន្តែខ្ញុំមិនតាន់បានកត់តែដូចនេះខ្ញុំបាទទៅសួរមកស្ដាយលោកកសលនឹងហើយសូមទូនំនឹងដល់យាយតាថាកុសលអមិញមិញនឹងលោកគេលោកតាបូជានៅប្រធោរួមនឹងម្ចាស់តានឹងបានចំនួន1លាន20ប៉ាន់1លាន20ប៉ាន់ជូនថ្វាយព្រះអង្គធម្មអតិតតាំងពីព្រះអង្គនឹងមកអង្គ510ប៉ាន់ប៉ុន្តែអង្គខាងស្ដាំដៃព្រះអង្គខាងលិចនឹងលោកទទួលហើយប៉ុន្តែលោកបូជាទៅអង្គខាងកើតដើម្បីទទួលនឹងការសិក្សាហើយនឹងសូមអលោកគីឡូតាបានជ្រាបឲ្យសូមអទិសលោកកសលធម្មទានដែលកាត់ឡើងពីថ្ងៃម៉ោង3រហូតមកដល់ម៉ោង10ទុកនឹងទាននោះអទិសជូនទៅដល់1តាកៅយាយជិនតារ៉េយាយរឿងតាតាទេតានាមសោះដែលដូចជាមៀថ្លៃដូចលោកគេនាមច័ន្ទទៅនេះបង្កើតមិនថាតានាមសោះតាលឿនយាយរងយាយហុងយាយចោតែទៅជាមីងហើយដល់តាសុំយាយសឹមត្រូវតាភិនយាយសឹងបាទទៅជាដំឡងយាយបួនទាំងពីរតាសុំយាយសឹមសុំសឹមនឹងគឺថាពួកបងប្រាយពួករបស់បងនាងសឹង
ដោយតាផៃនៃសើទៅជាម្ដាយឪពុករបស់បងនាងភីបងនាងភីហើយនឹងបងនាងអឿងផនដែលទៅជាបងបង្កើតរបស់ប្រកបហើយនឹងតាវ៉ាងយាយសឿងព្រមទាំងជូនអោយវិញអាមិនអត់ទឹកអូននាងកែនឹងក្មួយនាងអូនដែលបានដំណើររូបទីខាងលិចនោះគឺអូននាងកែនឹងក្មួយនាងអូនតែជួយអោយតាពៀវៀតតែដូចនេះក៏សោនៃកាត់ឡើងដោយធម្មទានក្នុងឱកាសនេះខ្ញុំបានសូមណាំតាមចំនួនសូមអធិរដល់ពពុះញាតិទាំងអស់ទៀតដែលតាំងសាងខាងដែលបានទទួលកាន់នៃកាយលានលោកទៅកាន់លោកខាងមុខក៏អស់នេះតនោះមានសតិផ្លាក់ផ្លិនក៏កាន់ក្នុងទីដល់តកទៀតឬជាប្រៀបផ្លូវសូមមហាកុសលនៃកាត់ឡើងដោយធម្មទាននេះអធិរជួនទៅដល់អស់លោកខាងមុខឲ្យបានទទួលលោកកាធម្មទានហើយមានពលឺព្រឺរួចពីទីតកទៀតទៅកាន់ទីដល់កំពង់ពោះឬតែកំពង់ពោះជាភយភាពតាមយ៉ាងទៀតសូមប្រសិទ្ធិពរជ័យស្រីសួស្តីដល់លោកលោកតាប្រកាសណាគ្រប់ព្រះអង្គដែលមានសន្តានចិត្តប្រកបទៅដោយកុសលសុខសម្បត្តិដែលបាននិមន្តនឹងអញ្ជើញចូលក្នុងក្រុមប្រកាសអំពីសម្បត្តិនៅក្នុងឱកាសនេះអរជួបតែសេចក្តីសុខសេចក្តីចម្រើនកាន់លោកពុទ្ធពរទាំងឡាយបុត្រកាអាយុវណ្ណៈសុខៈផលានុប្រកបទៅដោយសម្បយុត3សម្បត្តិមនុស្សសម្បត្តិសួនសម្បត្តិប្រពៃសូមប្រកាសណាលោកលោកតាអនុមោទនីសូមអនុមោទនីធម្មទានទាំងអស់គ្នាសូមអនុមោទនីហើយសូមមិននឹងបញ្ចប់នៅការទេពរបស់តេជោវេតាពេលមកផងអាកាសាដាចាភមាតាទេយានិយាទិយាYeah.
Yang panjang yang semua rentangan.
ជួនអយវិញគឺថា
អូនទីគឺក្មួយមួយនគូនមិនមានតែអូនគេតែទៅជាអូនហើយនឹងលោកអូនជួនទៅជាក្មួយហ្នឹងលោកថាយើងមិនទៅធ្វើអោយទេណាដល់ណាក់ដែលមានទីទួយទៅជួនណាទៅជួនអោយហ្នឹងធម្មទានតែយើងគន់ធ្វើលោកបណ្ឌិតប្រវត្តិសាស្ត្របណ្ឌិតប្រចាំនេះលើកឡើងអំពីអង្គនេះថាជាសាធារណៈមានមេត្តាបេតាគុណជាយាយានិកាដែលបានជួយខាងនៃកាយយើងលើកកាន់លើកខាងទៅលើកទទួលនៅផលយើងខ្ញុំបានទៅពេញហើយវាចាក់ពីរំងទៀតទៅកាន់ពីរកបងកោរឹតតែកបងកោជាប្រយោជន៍ហើយម្យ៉ាងទៀតសូមប្រសិទ្ធិនៃកាយជាងពីសង្គមគ្រួសាររបស់យើងខ្ញុំហើយក៏មិនព្រួយទាំងតែក៏បាននាំមកបច្ច័យជូនជាបន្តទៅដែរក៏បានជាជួយមកជួយជ្រោមជ្រែងគណៈនៃខ្លួនរបស់យើងខ្ញុំមានការរំទុំអធិកថានេះក្តីទីតាំងជាក្រានបានឆ្នាំរហូតដល់ទុកតាំងកៅអេនិងការបរិសន្ទរៈយើងការមកចុកការជួងអង្គីឬទីសេនាសនៈរបស់យើងខ្ញុំក្តីសតសេចក្តីណាស់មានសិស្សជេកដេល្អប្រពន្ធសតាចារធ្វើនុបត្តិជាលទៀតក្រោយទីក្រោយThank you.
វត្តព្រះពុទ្ធមានបីប្រការប្រសាថ្លៃថ្លាគ្មានអ្វីព្រះតំជាសិទ្ធិក្តីពិតដល់ក្តីសង្ឃឹមគ្រប់រូបរំពឹងស្វែងយល់ព្រះគោអវត្តបីប្រការស្ដារចិត្តសស្អាតឲ្យតែសង្វាតសាងអំពើល្អទស្សនាផែនដីមន្ត្រីអ្នកក្រធ្វើដោយស្មោះសរតាមព្រះអវត្តអវត្តទី1ព្រះពុទ្ធផ្ដាំថាមនុស្សគ្រប់អង្គគីកុំសាងអំពើបាបកុំសំឡាប់មនុស្សឬសត្វចង្កបាទរួមទាំងសត្វស្លាប់និងសត្វធនីអវាទី2ព្រះពុទ្ធផ្ដាំថាមនុស្សគ្រប់អង្គគីអត់ធ្មត់ខាងតែសាងបុណ្យកុសលទាំងបរងសត្វត្រីជីវិតមានន័យថ្លាថ្លៃកន់ឡងអវត្តទី3ព្រះពុទ្ធផ្ដាំថាមនុស្សគ្រប់អង្គគីជុំរះចិត្តសើមកមានសិលរួមគ្នាពីវេលាចងក្រងជាស្ពានចម្លងឆ្លងផុតទុក្ខភ័យអវត្តទាំង3មានន័យខ្លឹមសារមនុស្សក្នុងលោកាប្រតិបត្តិគ្រប់វ័យមេគាព្រះពុទ្ធប្រសាទពេកក្រៃនាំមនុស្សប្រស្រីជួបសុខសេមសានសេមសាន
ព្រះធរជាយានចំឡងសពសត្វដែលមានវិបត្តិនៅក្នុងជីវិតដោះស្រាយចំណងដែលនៅរូបរិតស្រាយខ្សែជីវិតឲ្យផុតទុក្ខខាព្រះធម៌ជាច្បាប់បង្ហាញផ្លូវត្រូវនាំសត្វដើរទៅកាន់ទីសុខខាព្រោះនៅសប្បាយស្ងប់ចិត្តកាយយ៉ាព្រះធម៌ថ្លៃថ្លាគុណគប់អត់ដំជនណាប្រព្រឹត្តតាមដោយសីលារួមនឹងបញ្ញាសទ្ធាស្មោះត្រង់មេត្តាករណាបញ្ញាដំរងជីវិតផផង់ពុតដំប្រប្រៃម៉ែជាតិពុទ្ធសាសន៍ចិត្តបរិសុទ្ធប្រាជ្ញាមុខមុតកប់សុខសួស្តីប្រតិបត្តិសាសនាព្រះពុទ្ធជិនស្រីជាតិខ្មែរថ្លាថ្លៃសេរីមង្គលដំរងជីវិតផផង់អត់ដំប្រប្រៃខ្មែរជាតិពុទ្ធសាសន៍ចិត្តបរិសុទ្ធប្រាជ្ញាមុខមុតកប់សុខសួស្តីប្រតិបត្តិសាសនាព្រះពុទ្ធជិនស្រីជាតិខ្មែរថ្លាថ្លៃសេរីមង្គលWe'll be right back.
Yeah.
យ៉ាងបាត់ហើយមកទៀតយ៉ាងបាត់Oh, my God.
ៀងទៅ